ឹងអ្នកគ្រូមានដែរធ្លាប់គិតថាអ្នកគ្រូលឺសូរសំឡេងរាល់ថ្ងៃនោះដោយសារអីទៅលឺសូរសំឡេងបានដោយសារត្រជាបោះជាអ្នកគ្រូតែម្ដងចាត្រជានៅក្នុងវិជ្ជាអ្នកគ្រូមានអីបានលឺសូរសំឡេងកើតខ្ញុំគិតក្នុងត្រជាយើងមានកណ្ដាស់ត្រជាត្រជាមិនចាអញ្ចឹងពេលសំឡេងវាសັດទៅចូលកណ្ដាស់ជាយើងទើបយើងលឺសូរសំឡេងចាហើយអូសូរសំឡេងនឹងប៉ះកណ្ដាស់ត្រជាបាទអញ្ចឹងមិនអ្នកគ្រូមានត្រជាអត់មានកណ្ដាស់ឮដែរអត់លឺទេពួកអីហ្នឹងគេថាយើងថ្លង់អញ្ចឹងបាទអូខេអញ្ចឹងថ្ងៃហ្នឹងខ្ញុំចង់ពិសោធន៍មួយដែលតាក់ទងមួយការបង្កើតសូរចា៎ការបង្កើតសូរហ្នឹងបាទហើយតាក់ទងជាមួយនឹងរបារនេះអ្នកគ្រូគិតថារបារនេះគ្រូអាចបង្កើតសូរឲ្យឮសូរសំឡេងបានណារបារលួយខ្ញុំហ្នឹងឯងបាទខ្ញុំគិតថាអាចបង្កើតឲ្យឮសំឡេងបានគ្រូធ្វើយ៉ាងម៉េចគ្រូសាក់ដំបងយកវាទៅគោះឬក៏ផ្លុំហ្នឹងយ៉ាងគោះមើលខ្ញុំគោះវាមួយតុកអានឹងឮសូរសំឡេងតុកអូឮសូរសំឡេងចាខ្ញុំចង់ឲ្យឮសូរសំឡេងអានេះឲ្យឮចាញ់ពីអានេះវិញបាទចាញ់វាហ្នឹងអញ្ចឹងតើយកស្អីមកគោះវាអញ្ចឹងអញ្ចឹងចាបាទឬខ្ញុំដោយសារខ្ញុំគិតថាយើងវាមានប្រហោងក្នុងអូយើងអាចផ្លុំដូចខ្លុយប្រហែលឮផ្លុំនេះសាគូសាក់ផ្លុំមើលខ្ញុំសាក់មកផ្លុំមើលលឺអត់ណាអត់ឮផងអត់ដោយសារអីដោយសារនៅខាងក្នុងនេះវាអត់មានគេហៅថាកន្លោតទៅដូចជាកណ្ដាស់ត្រជាយើងហ្នឹងចាហ្នឹងហើយបើអត់មានកន្លោតហ្នឹងទេមិនលឺខ្លុយគេមានកន្លោតរបស់គេចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានវិធីសាស្ត្រមួយណាដែលខ្ញុំយកអានេះយកមកគាត់ថាចុះគេចង់ឡើងឡើងធ្វើឲ្យវាមានលឺសំឡេងហ្នឹងម្ដងគាត់ថាប៉ុងមួយហ្នឹងហ៎គាត់ប៉ុងមួយហ្នឹងយកមកប៉ះហ្នឹងប៉ុងហ្នឹងយកទៅឡើងវាលឺសំឡេងហ្នឹងម្ដងអាចបង្កាត់ឲ្យលឺសំឡេងបានហ្នឹងហើយនេះអ្នកគ្រូអាចសាក់លងមកមើលមុនខ្ញុំប្រាប់អូសាក់ធ្វើម៉េចឲ្យមានលឺសំឡេងអត់ហ្នឹងគ្រូអត់មានហ៎ចាមិនយកចាបាទអញ្ចឹងដើម្បីធ្វើឲ្យវាលឺសំឡេងចាមុនបងអ្នកគ្រូត្រូវធ្វើម៉េចរកចំណុចកណ្ដាលឲ្យវាសិនអូរកចំណុចកណ្ដាលបំពង់លុយហ្នឹងសិនអ្នកគ្រូចេះរបៀបរកចំណុចកណ្ដាលហ្នឹងទេចាចេះដែរគ្រូចេះដែរចាមុនបងយើងដាក់ដៃគេមកណាចាអាហ្នឹងរបៀបងាយងាយចាយើងទាញវាមកអានេះវាមកតាមអីអញ្ចឹងមកដល់ចំណុចកណ្ដាលវានឹងឈប់អូហ៎ចាអញ្ចឹងគេទុកកន្លែងនេះជាចំណុចកណ្ដាលចាយើងកាន់ឲ្យជាប់អញ្ចឹងយើងកាន់តម្រៀមដៃពីរទេអូកាន់ចំកន្លែងមួយដែរហ្នឹងហើយយើងយកអានេះកោតមកហ្នឹងចាតែពេលបើយើងកោតអញ្ចឹងវាស្អិតឃើញទេចាវាកាត់ខ្លាំងហ៎ចាអញ្ចឹងពេលដែលកាត់ខ្លាំងវាយូរវាយូរនឹងលឺវាលឺតែប៉ុន្តែវាយូរចាអញ្ចឹងដើម្បីកាត់បន្ថយក៏កាត់មានតិចយើងលាបទឹកអូដាក់ទឹកទៀតទៅហ៎ដាក់ទឹកតែមិនកាន់ថយកកាត់នេះចានេះវាកាត់ខ្លាំងហ៎ចាអញ្ចឹងរៀបទឹកទៅវាយើងកោតទៅលឺសំឡេងអញ្ចឹងវាសាក់ឡងអញ្ចឹងឯងខ្ញុំសាក់ខ្ញុំនេះរហូតចំណុចកណ្ដាលសិនចាដាក់ជូនគេថាហ្នឹងកណ្ដាលចាបាទអញ្ចឹងគ្រូលៀបទឹកតិចៗបានខ្ញុំធ្វើអត់ពេកបាទលៀបតែម្ខាងឯងគ្រូបាទលៀបតែម្ខាងហ្នឹងយើងកោតម្ខាងបាទយើងកោតតែម្ខាងតាចាអូអូលឺមែនគ្រូអូចាព្រោះមកណាគ្រូព្រោះតាអូសម្លេងព្រោះឲ្យខ្ញុំកោតខ្លាំងលឺខ្លាំងណាគ្រូសាក់ខ្លាំងមកខ្ញុំដូចសង្កត់ទឹកអត់ចាចាក់អេប៉ុងនេះក៏អញ្ចឹងដែរបើតែគ្រូដាក់ទឹកវាសើមពេកទៅកោតអត់លឺអូអញ្ចឹងឯងវាលុំវាចាដូចយកមកវាហ្នឹងចាវាសើមដូចសើមអេប៉ុងហ្នឹងសើមពេកកោតអត់សើមលឺចា
គេអត់លឺអញ្ចឹងតែគ្រូមានគិតថាលបាហ្នឹងវាលឺសារអីហ្នឹងតាមគំនិតរបស់អ្នកគ្រូផ្ទាល់ហ្នឹងចាមិញលោកគ្រូសួរខ្ញុំប្រហងថាសេចក្ដីលឺឯសារមានសូហ្នឹងប៉ះកដាសេចក្ដីអញ្ចឹងសូដែលចេញពីបំពង់អលុយញោមហ្នឹងវាអត់មានកដាសទេអត់មានកដាសទេអញ្ចឹងខ្ញុំមិនដឹងថាតើវាលឺដោយសារអីលោកគ្រូគ្រាន់តែកោតអញ្ចឹងនេះកាលណាខ្ញុំកោតខ្ញុំដឹងតែមួយបង្កើតមានកកិតកម្លាំងកម្លាំងកកិតចាបាទអញ្ចឹងអ្នកគ្រូចាំមើលណាចាពេលដែលអ្នកគ្រូយកនេះកោតមកនេះណាចាបាទគាត់លាបទឹកទេវាស្អិតខ្លាំងចាណាអញ្ចឹងកកិតវាធំអូកកិតធំកំពុងនេះវាងាយញ័រពេលអ្នកគ្រូកោតទៅវាញ័រចាបាទអញ្ចឹងបើយើងដាក់ទឹកតិចទៅវាល្អលចេះទៅវាប៉ះក្នុងនេះព្រោះឲ្យកំពុងនេះវាញ័រចាណាបើខាងនេះញ័រខាងនេះក៏ញ័រដែរអាហ្នឹងបើយើងនិយាយតាក់ទងឲ្យជ្រៅតិចទៅអាហ្នឹងគេហៅថា resonance ចាបាទតែយើងក៏និយាយដល់ resonance យើងនិយាយថាវាញ័រអាហ្នឹងចាបាទអញ្ចឹងបើយើងទាញទៅវាញ័រដល់ញ័រដល់ញ័រវិញនេះទៅប៉ះមួយខ្យល់ក្នុងកំពុងដោយសារកំពុងយើងមួយហោងចាបាទអញ្ចឹងវាមានខ្យល់ក្នុងហ្នឹងចាពេលដែលញ័រនេះប៉ះមួយខ្យល់នៅសាច់នៅក្នុងកំពុងនេះទៅឲ្យខ្យល់ហ្នឹងវាញ័រដែរអូពេលដែលខ្យល់នឹងញ័រវាញ័រវាបង្កើតទៅជារលកចិញ្ចុំអូចាចាដល់កើតរលកចិញ្ចុំចុះឡើងចុះឡើងចុះឡើងទៅវាទូតស៊ីទៅឡើងឡើងបង្កើតទាំងជាសូរសំឡេងចាចាយល់យល់ឡើងយល់គ្រូបាទអញ្ចឹងអ្នកគ្រូសាក់ឡងធ្វើសាក់ទៀតណាបងយើងសាក់មកសាក់ហ៎ចាខ្លាចអត់លឺចាយើងអាចប្រើអំពងអីផ្សេងនេះលោកគ្រូញូចង់ប្រើអំពងអីដែរនិយាយថាលោហៈអីផ្សេងផ្សេងទៅឲ្យតែជាអំពងអញ្ចឹងបាទឲ្យតែមានប្រហោងចាចាខ្ញុំឲ្យថាវាអត់ប្រហោងអត់ប្រហោងគ្រូធ្វើមិនក៏វាមិនលឺដែរចាបាទហ្នឹងអូអញ្ចឹងដោយសារគ្រូកុកទៅគ្រូសៀបខាងនោះញ័រលឺខ្លាំងដែរគ្រូសៀបមើលពេលកោតទៅសៀបខាងនោះណាវាញ័រមកអញ្ចឹងពេលខ្ញុំទុកខាងនេះសំឡេងលេងលឺបាទដោយសារវាមានកលែងមានលំញ័រចាចាអ្នកគ្រូឥឡូវខ្ញុំមានសម្ភារៈច្រើនហើយគ្រូមើលចាមានកៅ3ប្រភេទខុសគ្នាចាហើយមានទឹកមានកំទេចកដាទេចកដាអញ្ចឹងខ្ញុំចង់ឲ្យអ្នកគ្រូធ្វើមិនឲ្យកៅហ្នឹងមានសូរសំឡេងកៅហ្នឹងមានសូរសំឡេងខ្ញុំចង់ឲ្យកៅហ្នឹងវាបង្កើតសូរសំឡេងសូរសំឡេងចេញពីកៅហ៎បាទហ្នឹងហើយអ្នកគ្រូធ្វើយ៉ាងម៉េចនេះគោះកៅហ៎គោះចានេះគ្រូគោះមែនគ្រូយាយគោះខ្ញុំយកនេះគោះអានយ៉ាងបាទបាទតាគោះបាទអូជួបក្រៅវិគោះហ្នឹងក្រៅវិគោះបាទដូចពេលយើងដូចពេលធ្លាប់ធ្លាក់កៅឯបាយឯធ្លាក់ទៅវាក៏លឺសំឡេងដែរគ្រូពេលយើងច្រឡំដៃចាបោះកៅចោលធ្លាក់បាយមិនច្រឡំដែរយើងធ្វើអីទៅវាធ្លាក់អញ្ចឹងចាបាទអញ្ចឹងថ្ងៃហ្នឹងខ្ញុំអត់ចង់ឲ្យគ្រូបោះកៅចោលឬក៏គោះអីទេចាខ្ញុំចង់ឲ្យគ្រូយកដៃទៅវិញកាត់កាត់នៅលើមកកៅគាត់ធ្វើដែរអញ្ចឹងឲ្យវាឲ្យកៅអាចបង្កើតសូរសំឡេងសូរបានតែម្ដងខ្ញុំអញ្ជើញលោកគ្រូបាទវាមិនអាចទេនឹងគ្រូសាក់ល្បងធ្វើមើលខ្ញុំធ្វើទៅលើកៅទាំង3ហ្នឹងបាទខ្ញុំតោះឲ្យគ្រូដាក់ទឹកឯងគ្រូធ្វើមើលលឺអត់មានលឺអីលោកគ្រូអត់ផងឈឹងហ្នឹងចាងាត់ឈឹងចាបាទមានលឺអីអញ្ចឹងខ្ញុំឥឡូវខ្ញុំចាក់ទឹកឲ្យលោកគ្រូធ្វើអញ្ចឹងដែរតែអាចលឺសំឡេងដែរបាទចាក់ទឹកនេះមើលអូចាក់ខ្ញុំច្រើនពេកតិចមកណា
ហើយមើលឃើញទឹកហើយកៅទាំងអស់ហ្នឹងអាចបង្កើតសូរទាំងអស់ហ្នឹងវាមានកៅខ្លះអាចបង្កើតកៅខ្លះអាចបង្កើតសូរអូអញ្ចឹងឯងលោកគ្រូហ្នឹងវាអាស្រ័យតិចខ្ញុំប្រាប់ចាតែខ្ញុំគ្រូសាកល្បងខ្ញុំគ្រាន់ធ្វើអញ្ចឹងទៅដែរទៀតបាទគ្រូគិតថាពេលគ្រូធ្វើហ្នឹងដាច់គ្រូមានអារម្មណ៍ថាមិនដែរស្អិតទេលោកគ្រូបាទស្អិតស្អិតអីក៏ល្អស្អិតមួយមាត់កៅហ្នឹងវាអត់សូរចាស្អិតស្អិតអញ្ចឹងវាកាត់ខ្លាំងពេកអញ្ចឹងចាអញ្ចឹងអ្នកគ្រូតែមិនកាត់ថយកាត់អ្នកគ្រូដាក់ទឹកតិចខ្ញុំអាចជលក់បាទជលក់កៅនេះគាត់ណាចាបាទហ្នឹងហើយរៀងស្រួលលឺធ្វើអត់ទេអត់លឺមួយទៀតកៅមួយទៀតកៅមួយទៀតកៅនេះក៏អត់ដែរអត់លឺដែរចាបាទអញ្ចឹងកៅនេះវិញឧស្សាហ៍មើលមែននេះអូលឺហើយលោកគ្រូលឺហេតុអីមិនលឺចឹងអូខេចាមិនបានលឺលោកគ្រូលឺលោកគ្រូមើលកែវរបស់យើងវាធំលឺអញ្ចឹងមកស្ដួចនៅកណ្ដាលចាដូចនៅខាងក្រោមនេះអញ្ចឹងពេលលោកគ្រូកោតនេះទៅធ្វើឲ្យកែវនោះមានញ័រអូចាមកញ័រវាកាន់តែខ្លាំងទៅខ្លាំងទៅយ៉ាងម៉េចទឹកក្នុងកែវក៏ញ័រខ្លាំងដែរវាប៉ះមួយផ្ទៃកែវអញ្ចឹងចាចាដល់ប៉ះផ្ទៃកែវវាញ័រដែរចាដល់ទឹកក្នុងកែវវាញ័រប៉ះវាញ័រទៅវាបង្កើតជារលកជាជ្រុំកើតរលកជ្រុំទៀតអញ្ចឹងវាបង្កើតទៅជាសូរសំឡេងហ្នឹងអញ្ចឹងអ្នកគ្រូគិតថាសូរសំឡេងកែវនេះវាកើតឡើងដោយសារកែវឬកើតឡើងដោយសារទឹកខ្ញុំគិតថាកើតឡើងដោយសារកែវផងទឹកផងកែវផងទឹកផងចាព្រោះអីខ្ញុំកោតកែវកោតកែវចាកែវញ័រហើយភាពញ័ររបស់កៅហ្នឹងបង្កើនបង្កើតទឹកដល់ទឹកទៅដល់ទឹកធ្វើឲ្យទឹកញ័រចាទឹកញ័រទៀតទឹកញ័រទឹកបង្កាត់មួយកៅបានបានជាសូរសំឡេងសំឡេងចាបាទចុះនេះគាត់មានឆ្ងល់ថាកៅពីរនេះហេតុអីវាអត់ឮខ្ញុំគិតថាមកអត់មានជើងហ្នឹងជើងជើងវាដូចគ្នាហ្នឹងមែនទេអត់មានជើងក្រុមដូចអញ្ចឹងលោកគ្រូបាទវាអត់មានជើងក្រុមដោយសារជើងវាធំពេកអញ្ចឹងចាអញ្ចឹងវាពេលយើងកោតទៅវាមិនងាយនឹងបង្កើតញ័រទេចាអូកោតចាអាហ្នឹងឲ្យស ай លើកម្រាស់ទៀតចាមួយទៀតឲ្យស ай លើកម្រាស់បើកម្រាស់វាកាន់តែក្រាស់អ្នកគូកោតទៅមិនងាយវាបង្កើតញ័រមកទេវាកាន់អញ្ចឹងវាស្ដើងចាពេលតែកោតទៅវាឆាប់ញ័រអញ្ចឹងវាឆាប់លឺអានេះវាលឺដែរប៉ុន្តែវាមិនងាយនឹងលឺវាញ័រវាមិនងាយនឹងញ័រទេគូណាចាបាទអញ្ចឹងសរុបមកកែវយើងអាចលឺបានដោយសារដោយសារទឹកដោយសារលំញ័ររបស់ទឹកដោយសារលំញ័ររបស់ទឹកបាទទឹកនៅក្នុងកែវហ្នឹងចុះបើសិនខ្ញុំដាក់កតិកដាស់នឹងចូលទៅក្នុងកែវហើយកូនទៀតណាលោកគ្រូតើអាចនៅលើសំឡេងអត់ខ្ញុំចង់សាកអញ្ចឹងចង់សាករបស់មើលនេះឧស្សាហ៍របស់មើលដាក់ច្រើនតិចលោកគ្រូដាក់ប៉ុណ្ណឹងបានបាទនៅលើតាលោកគ្រូបាទលោកគ្រូសង្កេតមានប៉ះពាល់អីដល់កេតនឹងកតិកដាមហ្នឹងគ្រូសង្កេតនឹងកតិកដាមហ្នឹងកតិកដាដូចអង្គើអង្គើលោកគ្រូបាទហ៎អូអញ្ចឹងពេលដែរតិចទឹកហ្នឹងងឃើញទឹកវិញដូចវិលហ្នឹងចាខ្ញុំឃើញទឹកហ្នឹងដូចវិលទឹកក្នុងកែវហ៎អញ្ចឹងវាសាពេលដែរគ្រូកោតទៅកែវវាញ័រណាវាញ័រអញ្ចឹងវាធ្វើចលនាតាមដៃរបស់លោកគ្រូអញ្ចឹងទឹកក្នុងកែវវា
វាដូចជាហាក់ដូចជាវិលហ្នឹងណាវាបង្កើតទៅជាលោកហើយវិលតែម្ដងអញ្ចឹងយើងមើលកតិកតាឃើញវិលហ្នឹងវិលណាអញ្ចឹងដល់លោកហ្នឹងវាប៉ះមួយផ្ទៃកែវវាកើតជាសូរគូយ៉ាងម៉េចខ្ញុំកោឲ្យលោកឲ្យញាប់បាទកោឲ្យញាប់ហើយវាអាចវិលហ៎ចាបាទកតិកតាហ្នឹងវិលតែម្ដងហ៎ចាអញ្ចឹងកតិកតាហ្នឹងយើងគាត់ដាក់ដើម្បីសង្កត់ផ្ទៃទឹកទេអូដើម្បីសង្កេតមើលផ្ទៃទឹកចាវាអីកើតឡើងវាវិលមែនបាទយល់ហើយចាបាទតាមរយៈការពិសោធន៍កន្លងមកយើងឃើញឧបករណ៍ជាច្រើនដែលបានបង្កើតសូរមានរបារលួយមញោមកូតជាមួយនឹងអេប៉ុងអេប៉ុងបាទហើយនឹងកាវដែលមានមាត់ស្ដាងដាក់ទឹកបាទយើងយកដៃយកមកជ្រលក់ទឹកហើយកូតក៏វាបង្កើតបានជាសូដាអញ្ចឹងតាបំពង់នេះបំពង់ពីរនេះអាចបង្កើតបានសូដែរឬទេអញ្ចឹងខ្ញុំសាកឲ្យលោកគ្រូពិសោធន៍មើលលើបំពង់នេះមុនយើងចាំដែរបាទក្រវីមើលតាក្រវីមើលបាទបាទក្រវីមើលក្រវីឲ្យខ្លាំងបាទបាទបាទហើយសាកលើបំពង់នេះវិញបាទអញ្ចឹងមានចំណល់ទេហេតុអ្វីបានជាបំពង់នេះយើងក្រវីទៅមិនមានសូរហើយបំពង់នេះក្រវីទៅបែរជាមានសូរវាអាចបង្កើតសូរបានខ្ញុំកំពុងតែឆ្ងល់ដែរហេតុអ្វីបានជាអានេះខ្ញុំក្រវីទៅអត់មានហើយនេះបានជាមានបាទខ្ញុំកំពុងតែឆ្ងល់ចង់សួរលោកគ្រូថាតើហេតុអ្វីលោកបាទបាទដូច្នេះខ្ញុំនឹងធ្វើការបកស្រាយតាមច្បាប់បែរនយីនៅពេលដែលយើងក្រវីនេះក្រវីបំពង់នេះបាទផ្នែកខាងចុងបាទផ្នែកខាងចុងបំពង់នេះមានល្បឿនខ្យល់លឿនល្បឿនខ្យល់លឿនបង្កើតបានជាសម្ពាធទាបឯផ្នែកខាងក្រោមនេះល្បឿនខ្យល់យឺតបង្កើតបានជាសម្ពាធខ្ពស់អញ្ចឹងខ្យល់គឺវាផ្លាស់ទីពីក្រោមឡើងទៅលើពីផ្នែកសម្ពាធខ្ពស់ទៅសម្ពាធទាបបាទបាទបាទប៉ុន្តែហេតុអ្វីបានជាវាអាចបង្កើតសូរបានលោកគ្រូមានសង្កេតឃើញទេយើងឃើញមាននៅលើបំពង់យើងមានអីមានកាញ់កាញ់បាទផ្នែកកាញ់ហើយវាមានចម្ងាយរបស់វាយ៉ាងម៉េចស្មើគ្នាលោកស្មើគ្នាដូច្នេះនៅពេលដែលខ្យល់បុកទម្លុះចូលពីផ្នែកខាងក្រោមនេះបាទវាទៅប៉ះផ្នែកកាញ់កាញ់នេះបាទបាទបង្កើតបានជាការទង្គិចបាទទង្គិចកាលណាទង្គិចបង្កើតបានជាលំញ័ររហូតដល់ហ្វ្រេកង់គ្រប់គ្រាន់មួយវាបង្កើតបានជាសូបាទបាទយើងអាចស្ដាប់លើបាទយើងអាចស្ដាប់លើដូច្នេះជាងឃើញហើយផ្នត់កង្កាញ់កង្កាញ់នេះគឺវាមានចម្ងាយរបស់វាស្មើគ្នាអញ្ចឹងការទង្គិចរបស់វាការទង្គិចរបស់ម៉ូលេគុលខ្យល់ហ្នឹងគឺជាការសង្កត់ដែលមានលក្ខណៈជាខួបបាទបាទអញ្ចឹងវាអាចបង្កើតជារលកជាជ្រុំនឹងបង្កើតបានជាសូឬតង់ណាបាទតង់បាទអញ្ចឹងវាមានកន្លែងខ្លះគឺខ្ញុំគវិយឺតទៅវាអត់សូវលឺទេតែដល់ពេលគវិខ្ពស់វាលឺសូវតែខ្លាំងខ្លាំងបាទបង្កើតបានតង់តង់របស់វាគឺខ្ពស់ដែរខ្ពស់ដែរបាទអញ្ចឹងដើម្បីបញ្ជាក់បង្ហាញថាតាខ្យល់ពិតជាចូលតាមក្រមហើយចេញមកខាងលើមែនយើងមានការពិសោធន៍មួយបាទខ្ញុំមានក្របស្នោទួយទួយនេះបាទហើយខ្ញុំនឹងដាក់ផ្អឹបនៅមាត់បំពង់ខាងក្រមបាទ
ឃើញទេអូបាទគឺវាចាញ់ក្រៅមែនបាទបាទបាទអញ្ចឹងលោកគ្រូយល់ហើយចំពោះបំពង់នេះវិញតើលោកគ្រូយល់យ៉ាងម៉េចដែរបានជាវាមិនអាចបញ្ចេញសូរបានបាទបើតាមទោះបីជាលោកគ្រូប្រឹងក្រវីខ្លាំងយ៉ាងណាក៏ដោយបាទបើតាមដែលលោកគ្រូបញ្យល់មិនមិញដោយសារតែវាបំលាស់ទីរបស់ខ្យល់គឺដូចគ្នាគឺពីក្រោមឡើងទៅលើដូចគ្នាហើយសម្ពាធខាងលើសម្ពាធខាងក្រោមខុសគ្នាមែនបាទខាងលើគឺសម្ពាធខ្សោយខាងក្រោមគឺសម្ពាធខ្លាំងក៏ប៉ុន្តែវាអត់លើសូស្នូដោយសារតែបញ្យល់របស់យើងនេះគឺវាអត់មានអង្កាញ់អង្កាញ់អូបាទអត់មានអង្កាញ់អង្កាញ់បាទអញ្ចឹងទៅគឺមូលគិតខ្យល់ដែលវាបំលាស់ទីនៅក្នុងនេះគឺมันបានទង្គិចរវាងផ្នត់របស់តយោទេគឺវាទៅស្របតែម្ដងស្របតែម្ដងបាទអញ្ចឹងវាមិនអាចបង្កើតឲ្យមានលំញយវាមិនអាចបង្កើតឲ្យមានលំញយមួយដែលមានហ្វ្រេកង់គ្រប់គ្រាន់ទេបាទបាទអូកន្លែងនេះតែធ្វើវាមិនលេងបាទបាទអញ្ចឹងលោកគ្រូយល់ច្បាស់ហើយតកតងនឹងបំពង់បង្កើតសូនេះណាបាទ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 លោកគ្រូឥឡូវយើងមានសម្ភារៈថ្មីមួយទៀតហើយបាទសម្រាប់ធ្វើការពិសោធន៍ប៉ុន្តែមុនដល់ចំណុចពិសោធន៍របស់យើងខ្ញុំចង់សួរថានៅរដូវរំហើយខ្មែរយើងតែងតែបង្ហោះនៅខ្លែងឯកមិនអញ្ចឹងណាបាទបាទតើឯកហ្នឹងគេធ្វើពីអ្វីបានជាអាចមិនលើសូវបានបាទខ្លែងឯកបាទឯកតែគេយកមកដាក់នៅមុខខាងខ្លែងអ่ะមុខខ្លែងហ្នឹងខ្ញុំឃើញគេធ្វើពីបន្ទះអង្គធាតដែលស្ដើងហើយអាចបត់បែនបានបាទបាទបាទនៅពេលណាដែលយើងឲ្យវាប៉ះជាមួយនៅអង្គធាតដែលអាចធ្វើឲ្យវាមានលំញយដូចជាសន្ទនីបាទបាទបាទពេលវាលំញយដល់ចំណុចណាមួយទៅគឺធ្វើឲ្យវាអាចបន្លឺសំឡេងឡើងបាទបាទខ្ញុំយល់អញ្ចឹងគឺនៅពេលដែលវាប៉ះជាមួយខ្យល់វាអាចបន្លឺសូរបានបាទបាទអញ្ចឹងឥឡូវយើងសាកពិសោធន៍ទៅលើឧបករណ៍របស់យើងយើងធ្វើអំពីបន្ទះឈើឲ្យចោះរុនចងភ្ជាប់ជាមួយខ្សែអំបោះនេះបាទបាទឬយើងអាចយកប្រទេសដៃក៏បានដែរបាទបាទបាទអញ្ចឹងសាក់ក្រវីមើលតាមទឹកដេកបាទក្រវីតាមទឹកដេកបាទក្រវីតាមទឹកដេកបាទបាទនៅពេលដែលលោកគ្រូក្រវីលោកគ្រូមានឮសូរអ្វីដែរបាទខ្ញុំឮសូរសំឡេងបាទបាទឮសូរសំឡេងមិញដូចជាសំឡេងម៉ូតូឬក៏សំឡេងគេធ្វើអ្វីមួយវារោអញ្ចឹងបាទបាទអញ្ចឹងមានឆ្ងល់ទេមូលហេតុអ្វីបើតាមតែខ្ញុំគិតថានៅពេលដែលយើងក្រវីទៅគឺយើងឃើញថានេះវាចាប់ដើមមានចំណារង្វល់បាទហើយខ្យល់នៅជុំវិញហ្នឹងក៏វាវល់ដែរបាទបាទបាទទង្គិចរវាងខ្យល់ទៅពេលដែលវាវល់ហ្នឹងគឺធ្វើវាមានលំញយមគ្រប់គ្រាន់គឺយើងអាចស្ដាប់ឬស្នូតែម្ដងបាទបាទជាការពិតហើយនៅពេលដែលលោកគ្រូបង្វិលសម្ភារៈនេះបាទបាទអញ្ចឹងនៅពេលដែលក្រវីគឺបន្ទះក្តារនេះវិលចាប់បានវិលបាទអញ្ចឹងទៅទង្គិចជាមួយនឹងមូលគីខ្យល់នៅជុំវិញហ្នឹងបាទបាទអញ្ចឹងធ្វើឲ្យមូលគីខ្យល់ហ្នឹងគឺវាញ័ររហូតទៅដល់មានហ្វ្រេកង់មួយគ្រប់គ្រាន់វាបន្លឺសូរណាបាទបាទបាទចឹងដូចខ្លែងឯករបស់យើងដែរណាបាទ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 លោកគ្រូចាយើងធ្លាប់បានសិក្សាមេរៀនកន្លងមកហើយជាច្រើនតាក់ទងនឹងឧបករណ៍ដែលអាចបង្កើតសូរបានតើ
យើងអាចបង្កើតសូរតាមវិធីណាខ្លះអាចបង្កើតសូរតាមការគោះបាទការគោះបាទឬក៏កេះអីកេះចបៃអីបាទនឹងអាចបង្កើតឲ្យមានសូរដែរបាទក្លំក្លុយហ្នឹងក៏អាចបង្កើតឲ្យមានសូរដែរបាទអញ្ចឹងខ្ញុំសួរថាតើប្រសិនបើយើងដុតកម្ដៅខ្យល់នៅក្នុងនេះឲ្យក្ដៅតើវាអាចបង្កើតសូរបានដែរឬទេបានន័យថាយើងអាចយើងដុតកម្ដៅខ្យល់ក្នុងបំពង់នេះឲ្យក្ដៅតើវាអាចបង្កើតសូរបានដែរឬទេខ្ញុំអត់ដឹងគ្រូអត់ដែរបានដឹងផងអត់បានឃើញបាទអញ្ចឹងគ្រូសាអញ្ជើញធ្វើពិសោធន៍បាទអ្នកដុតបាទដុតដុតពីក្រមណាតាមបំពង់នេះឲ្យឈរត្រង់បាទខ្ញុំចាប់ដើមបាទឥឡូវលោកគ្រូសាបំពង់វែងម្ដងបាទអញ្ចឹងលោកគ្រូស្ដាប់សូរនៅពេលដែលយើងដុតកម្ដៅខ្យល់ក្នុងបំពង់ហ្នឹងរវាងបំពង់ខ្លីនិងបំពង់វែងមានលក្ខណៈយ៉ាងម៉េចដែរសូរវាដែលយើងលើសូរនេះដូចសូរធំតង់វាគឺខ្ពស់សម្លេងវាដូចធំងូមធៀងបាទសូរធៀងបាទបាទបាទបំពង់ខ្លីនោះដូចជាខ្សែធៀងបាទឯងវាបាទអញ្ចឹងឥឡូវយើងចូលដល់ការពិសោធន៍មួយទៀតតាក់ទងទៅនឹងការដុតបំពង់បាទបំពង់អាលុយបំពង់ដែករបស់យើងម្ដងណាបំពង់ដែកបាទបំពង់ដែកហើយការដុតបំពង់ដែកនេះគឺខ្ញុំប្រើសំណាញ់បាទបាទប្រើសំណាញ់សោកចូលក្នុងបំពង់ហ្នឹងធ្វើម៉េចឲ្យនៅត្រឹម1ភាគ4នៃបំពង់ហ្នឹងបាទអញ្ចឹងខ្ញុំសោកចូលហើយគ្រូអាចសង្កេតឃើញសំណាញ់នៅក្នុងហ្នឹងគ្រូអាចសង្កេតឃើញហ៎បាទបាទឃើញហ៎បាទតើមានសំណាញ់នៅក្នុងហ្នឹងបាទបាទអញ្ចឹងខ្ញុំសាកដុតកម្ដៅវាអញ្ចឹងគ្រូជួយខ្ញុំអាដែលប្រើទង្គាបនេះបាទកុំឲ្យក្ដៅដៃរបស់គ្រូអញ្ចឹងបាទបាទអញ្ចឹងបន្ទាប់ពីការដុតកម្ដៅហើយខ្ញុំឈប់ផ្ដល់កម្ដៅឲ្យវាមានបាតុភូតអីកាលឡានគ្រូនេះឃើញថាកាលណាឈប់ផ្ដល់កម្ដៅឲ្យទៅមកទូសិតទៅលើកំពង់ដែកនេះវាសោធ្ងន់ខ្លាំងហ្មងបាទអញ្ចឹងមកពីគោមានឆ្ងល់ដែរមកពីមូលហេតុអីបាទមកពីមូលហេតុអីបានទៅជាអាចនឹងសូរបានបាទដោយខ្ញុំនិយាយពីខាងដើមអញ្ចឹងនៅក្នុងបំពង់នេះគឺយើងដាក់បន្ទះសំណាញ់មួយមិនអញ្ចឹងណាបាទព្រោះនៅពេលដែលយើងឈប់ផ្ដល់កម្ដៅបន្ទះសំណាញ់នេះគឺវានៅតែក្ដៅឡើងក្រហមដដែលបាទអញ្ចឹងធ្វើឲ្យខ្យល់ផ្នែកនេះផ្នែកហ្នឹងគឺក្ដៅចូលពីក្រមកគឺឡើងមកប៉ះអាសំណាញ់ហ្នឹងឡើងក្ដៅហើយខ្យល់ត្រជាក់ដែលសង្កត់ពីលើមកណាបាទបាទអញ្ចឹងធ្វើឲ្យវាមានការតង្គិចរវាងខ្យល់ត្រជាក់ហើយនឹងខ្យល់ក្តៅខ្យល់ក្តៅនៅក្នុងបំពង់នេះបាទហើយនឹងខ្យល់ត្រជាក់ដែលសង្កត់ពីលើទៅសង្កត់ពីលើទៅបាទបាទអញ្ចឹងបាតុភូតនេះបង្កើតឲ្យមាននៅលំញ័ររបស់ខ្យល់មូលគីខ្យល់លំញ័ររហូតដល់ហ្វ្រេកង់គ្រប់គ្រាន់ទើបវាបង្កើតបានជាសូរបាទសូរអញ្ចឹងចន្លោះចំហទាំងពីរនេះបង្កើតឲ្យមាន
លំញ័ររវាងខ្យល់ក្តៅហើយនឹងខ្យល់ត្រជាក់ទង្គិចគ្នាបង្កើតបានជាលំញ័រនេះបង្កើតបានជារលកចិញ្ចជ្រុំដោយសារតីបំពង់សំខាន់នេះចំហបាទហើយក៏បង្កើតសូណាបាទអ្នកគូមានតង្កែកឃើញសំប្រាក់នៅលើតុកផ្លែកផ្លែកហ្នឹងចាខ្ញុំមកស្អីគេគាត់ស្គាល់ខ្សែហ្នឹងឯងអត់ទេគូដូចមិនខ្សែធម្មតាដែលគេចងអីវ៉ាន់ទេខ្សែបើនិយាយទៅហ្នឹងបើយើងប្រើវាមិនចែកគេទេគេហៅថាខ្សែអាប់ខ្សែអាប់បាទដូចខ្សែកាសែតហ្នឹងឯងបាទហេខ្សែកាសែតតែលោងចឹងអានេះមានលោងណាអូអានេះមានស្អីគេគឹមគឹមគឹមចាមកខ្ញុំស្ទាបមកគឹមមកខ្លះខ្លះខើមកខ្លះលោអូមកខាងខើមកខាងលោចាចុះនេះនេះគំដងហ្នឹងនេះកៅកៅផ្លាស្ទិកនោមណាបាទកៅផ្លាស្ទិកទឹកហ៎ចាបាទនេះគេស្តាក់ជាស្ទីលរបស់គេទេគាត់ណាបាទនេះយកដើម្បីកម្មយេះទេតាមប៉ុតទៅចាបាទតែនេះគេគូស្គាល់ហ្នឹងប៉ោងប៉ោងណាកៅកៅដូចគ្នាទេគាត់ណាចាអញ្ចឹងគេគាត់ថាខ្ញុំយកសំប្រាក់ទាំងអស់ហ្នឹងមកធ្វើអីលោកគ្រូចង់ឲ្យបង្កើតសូទៀតដែរបាទខ្ញុំនិយាយថាខ្ញុំយកហ្នឹងមកបង្កើតសូទៀតដែរអូខ្ញុំចង់ឲ្យអានេះលើសំឡេងបាទវាកើតទៅជាសូម្ដងអញ្ចឹងអ្នកគ្រូគិតថាអ្នកគ្រូជួយមិនខ្ញុំវាកើតសូហ្នឹងឥឡូវអ្នកគ្រូសាក់កោសវាលេងមានសូអត់កោសខាងក្រើមឬកោសខាងលោកអាហ្នឹងមានក្រើមទាំងសងខាងលឺអត់លឺតាលោកគ្រូពេលខ្ញុំកោសខាងក្រើមហ្នឹងពេលកោសខាងលោកអត់លឺទេកោះហ្នឹងលឺចាហ្នឹងមានលោកមានក្រើមចាបាទខ្ញុំគិតថាមានលឺឯងសាពេលខ្ញុំកោះខាងក្រើមលឺតិចតិចខ្ញុំលឺខ្ញុំគិតថាលឺឯងសាមានកលក្ខលក្ខក្រើមនេះសាមានកលក្ខលក្ខក្រើមយកចាកលក្ខលក្ខហ្នឹងវាបង្កើតឲ្យមានលំញ័រអូលំញ័រគេទៅវាមានលំញ័រយកនេះចាបញ្ចប់មកគ្រូទៅគាត់ទៅវាមានលំញ័រដល់មានលំញ័រវាធ្វើឲ្យលឺសូសូសម្លេងចាហេលឺសូសូសម្លេងងៀតងៀតតែម្ដងហ្នឹងហើយចានឹងសងសងម្លេះអញ្ចឹងបើតែគ្រូកោសខាងលោកវិញអត់មានកាត់សោះចាហ៎កោសទៅអត់មានលឺសងសងម្លេះសោះអត់ឈឹងចាបាទអញ្ចឹងដើម្បីចង់ឲ្យសម្លេះមាននេះលឺឲ្យកាន់តែខ្លាំងចាធ្វើមិនទៅលោកគ្រូនេះគាត់ថាធ្វើមិនគិតមិនគិតមើលសិនអ្នកគ្រូតែឃើញអូប្លើអូប្លើគេត្រូវដាក់ហ្នឹងហើយដាក់យកធុងបាសអូបន្ថែមឧបករណ៍អីផ្សេងទៀតចាំតែទូចមួយវាលឺតែតែវាលឺតិចចាចឹងយើងចង់ឲ្យលឺខ្លាំងយើងបន្តវាទៅក្នុងទៅក្នុងអីថែមអូប្លើហ្នឹងអាធំផ្សេងផ្សេងទៀតអាកាន់តែធំកាន់តែលឺខ្លាំងហើយច្រើនទៀតហ្នឹងហើយហ្នឹងហើយណាអាហ្នឹងគឺគេហៅថាឧបករណ៍បំពងសម្លេងចឹងចឹងអានេះវាមានសម្លេងហើយចាពេលយើងកោសទៅវាមានសម្លេងឯងតែយើងចង់ឲ្យសម្លេងវាលឺខ្លាំងឲ្យលឺខ្លាំងបាទចឹងថែមឧបករណ៍អីដើម្បីជួយបង្កើនបាទថែមឧបករណ៍ថែមអីគ្រូឥឡូវគឺថែមបងបងចឹងអោញឹកខ្ញុំដាក់ក្បែរបងបងចឹងហ្នឹងគ្រូគាត់កោសទៅដល់លឿនលឺខ្លាំងហ្នឹងអូលឺខ្លាំងជាងមុនគ្រូបាទខ្ញុំគិតថាហេតុអីលឺសូរកាន់តែខ្លាំងហ្នឹងចឹងមិនមែនលោកគ្រូថាពេលខ្ញុំកោសផ្នែកក្រើមហ្នឹងវាបង្កើតជាលំញ័រជាលំញ័រអញ្ចឹងលំញ័រហ្នឹងប៉ះនឹងបងបងទៀតហើយគ្រូបាទលំញ័រហ្នឹងទៅវាប៉ះមួយបងបងនេះចឹងបងបងវាញ័រដែរអូញ័រដែរអញ្ចឹងញ័រហ្នឹងវាធ្វើឲ្យដៃអ្នកគ្រូវាញ័រដែរអញ្ចឹងដល់ញ័រប៉ះមួយញ័រញ័រកាន់តែខ្លាំងទៅសូរសម្លេងវាកាន់តែលឺចាឮខ្លាំងជាងមុនបាទអញ្ចឹងអ្នកគ្រូសាក់ដាក់នេះអូឥឡូវខ្ញុំបើសិនខ្ញុំសាក់មួយកៅនេះវិញគ្រូណា
ខ្ញុំដាក់ចឹងដូចគ្នាលោកហ្នឹងបាទបាទឃើញទេចាបាទចឹងបកកាយវិញកាន់តែស្ដើងកាន់តែស្ដើងណាចាកាន់តែធំមានលឺកាន់តែខ្លាំងអញ្ចឹងឯងលោកអានេះកាយវិញវិញយ៉ាហើយយកនេះស្ដើងនេះយ៉ាតែកាន់ស្ដើងហ្នឹងចាកោតទៅកាន់តែលឺខ្លាំងវិញលឺកាន់តែខ្លាំងចាលឺខ្លាំងជាងមុនបាទលឺកាន់តែខ្លាំងជាងមុនចឹងមកវាកាន់តែស្ដើងវាកាន់តែធំឬកាន់តែខ្លាំងជាងមុនអូដោយសារវាមានលំញ័រខ្លាំងចាស្ដើងវាឆាប់ញ័រណាចាអញ្ចឹងដើម្បីចង់ឲ្យបានសំឡេងកាន់តែលឺគេបន្ថែមឧបករណ៍បាទហើយឧបករណ៍ពងសំឡេងពងសំឡេងច្រើនអូខ្ញុំយល់ហើយលោកគ្រូលោកគ្រូសំងៃមានតែស្ដាប់មញេវិជុយបាទស្ដាប់រាល់ថ្ងៃលោកគ្រូលោកគ្រូមានកថាហ្នឹងវាលឺអាសាអីបាទក្នុងមញេវិជុគឺវាលឺដោយសារតែអូបលើវាអូបលើលោកគ្រូបាទបាទអូបលើចុះអូបលើហ្នឹងលោកគ្រូមានដឹងថាវាធ្វើវាអីដែរខ្ញុំមកដែរបានដោះមើលដែរមិនដឹងថាវាធ្វើវាអ្វីខ្លះហងលោកគ្រូតែទៅកន្លែងជាងវិជុជាងមញេអីតាំងពីតេញមកវាដែរខូចផងវាដែរខូចផងបាទអូអូបលើលោកគ្រូល្អអស់តោះបាទហ្នឹងហើយអញ្ចឹងនៅក្នុងអូបលើយើងវាមានច្រើនហ្នឹងណាបាទមានណានេះជាផលិតផលដែលយើងធ្វើហើយហើយយើងធ្វើហើយណាចានេះខ្សែគេហៅថាខ្សែកនិចខ្សែកនិចបាទហ្នឹងហើយកនិចពីរនេះពីរឧបករណ៍បន្លឺសម្លេងរបស់យើងហ្នឹងមានដូចជាវិជុមញេហ្នឹងណាបាទបាទបាទបើយើងបើកអញ្ចឹងវាឮតែមិនថាមានឮវាលឺតិចញ៉ាបើយើងដោបនេះចូលអូបលើទៀតវាលឺរត់ខ្លាំងវាបន្លឺសម្លេងកាន់តែខ្លាំងមួយអូបលើរបស់យើងមានតួនាទីយ៉ាងម៉េចបំពងសម្លេងបំពងសម្លេងបាទចានេះដូចកនិចអញ្ចឹងអាដូចកនិចនេះយើងជាប់វាមកជាប់ជាមួយនឹងប៊ូប៊ីនបាទអានេះគេហៅថាប៊ូប៊ីនបាទបាទវិញហ្នឹងគេប៊ូប៊ីនណាប៊ូប៊ីនបាទអូបាទប៊ូប៊ីនហ្នឹងយើងរុំតាមធម្មតាទេហ្នឹងណាបាទបើយើងចង់ឮច្បាស់នេះយើងគណនាតម្លៃលេខវាទៅបាទប៊ូប៊ីនហ្នឹងយើងបិទភ្ជាប់ទៅនឹងនេះក្រដាស់ក្រដាស់ក្រដាស់ស្ដើងបាទក្រដាស់ហ្នឹងគេបិទដើម្បីទេលោកក្រដាស់ហ្នឹងយើងហៅថាដូចថាក្រដាស់ស្ដើងនៅមុខ speaker នៅមុខ overlay យើងអូបាទបាទក្រដាស់ខ្មៅខ្មៅឃើញបាទឃើញហ្នឹងហើយបាទអាហ្នឹងដើម្បីបង្កើតលំញ័របាទបង្កើតលំញ័របាទមានក្រដាស់ហ្នឹងមិនលឺអូបាទបង្កើតលំញ័របាទនេះវាបញ្ញាក់បង្កើតលំញ័រក្រដាស់នេះបាទអញ្ចឹងក្រដាស់វិញញ័រវាធ្វើឲ្យមានសម្លេងបាទបាទធ្វើមានសម្លេងតែបើយើងមានតែប៉ុណ្ណឹងអត់អត់មានលំញ័រទេអត់មានលំញ័រទេតោះមានទេដែរបងតោះមានមេដៃទៀតមានមេដៃបាទមេដៃគេយកមកធ្វើយ៉ាងណាដែរមួយហ្នឹងណាវាបង្កើតដែរមួយហើយដល់ចេញវានេះចេញវាឧបករណ៍បន្លឺសម្លេងរបស់យើងនេះដូចនេះវាជុមញ៉េរបស់យើងហ្នឹងវាចេញមកឆ្លងកាត់ដូចកណិចហ្នឹងមកចូលប៊ូប៊ីនបាទអញ្ចឹងប៊ូប៊ីនហ្នឹងវាបង្កើតដែរមួយបាទដែរមួយបាទបាទដែរហ្នឹងគេហៅថាដែរចរន្តឆ្លាស់ដោយសារនេះយើងប្រើចរន្តឆ្លាស់បាទបាទយកដល់នេះវាមានដែនមួយទៀតបាទអានេះនិយាយទៅមានដែនមានដែនហ្នឹងយកដល់យើងយកដាក់មកវាប៉ះគ្នាបាទអញ្ចឹងប៉ះគ្នាវាបង្កើតទៅជាលំលំញ័រលំញ័របាទបាទលំញ័រវាធ្វើឲ្យក្រដាស់យើងញ័រដល់យើងញ័រអាចទៅជាសម្លេងបាទកាន់តែវាមានហ្វ្រេកង់មួយគ្រប់គ្រាន់គឺទៅមានសម្លេងទាំងនោះតែបើនេះឧបករណ៍របស់យើងនេះវាជាចរន្តជាប់ជាចរន្តជាប់បាទនេះវាមិនអាចញ័របានទេវាមិនអាចញ័របានទេបាទអញ្ចឹងវាញ័របានដោយសារចរន្តញ័របានដោយសារចរន្តឆ្លាស់បាទបាទអញ្ច
ចឹងគ្រូមានឆ្ងល់អីទៀតគ្រូខ្ញុំដូចជាអត់មានឆ្ងល់ទេគ្រូបានប្រាប់មកច្បាស់ហើយថានេះគឺជាឧបករណ៍ connect មួយចេញមកពីវិសុទ្ធឬក៏មានរបស់យើងឆ្លងកាត់មកអានេះគឺជាគេថាបូបិននៃចរន្តឆ្លាស់អញ្ចឹងវាបង្កើតដែនម៉ាញេទិកមួយគឺវាចូលជាមួយនេះប៉ះមកនេះដែនម៉ាញេទិកមួយទៀតអញ្ចឹងធ្វើវាមានលំញបាទបាទអញ្ចឹងគឺលោកគ្រូបញ្យល់គ្រប់គ្រាន់នោះហើយតែលោកគ្រូមានស្អីទៀតលោកគ្រូអាផ្សេងផ្សេងនេះសម្រាប់យើងធ្វើអាហ្នឹងបង្កើតជា overlay ហ្មងខ្ញុំចង់ឲ្យលោកគ្រូថ្ងៃហ្នឹងបង្កើតជា overlay ហ្មងអូចង់ខ្ញុំបង្កើតជា overlay បាទមិនទិញនៅផ្សារនាំអស់លុយច្រើនយើងមានសម្ភារៈប៉ុណ្ណឹងយើងអាចបង្កើតបានដែរបាទអញ្ចឹងយើងធ្វើយ៉ាងម៉េចដែរលោកគ្រូបាទចានេះអានេះក្រដាសណាបាទនេះក្រដាសនេះញ៉ាស់នេះក្រដាសដូចគ្នាបាទក្រដាសហ្នឹងក្រដាសខ្មៅខ្មៅមុខ speaker overlay យើងហ្នឹងបាទបាទបាទអញ្ចឹងលោកគ្រូបត់មកបត់តាមគេមកបត់លោកមានដឹងថាបត់ចឹងដើម្បីធ្វើអីហ្នឹងបត់ធ្វើបែបនេះគឺដើម្បីបិឈរវាឬក៏ដើម្បីបិឈរវិញហ៎បាទបើយើងដាក់វាចឹងវាអត់មានលំញ័រហ៎បាទហ្នឹងណាអញ្ចឹងយើងធ្វើចេះដើម្បីមានលំញ័របាទបាទបត់ហើយអញ្ចឹងក្រោយពេលដែលគ្រូបត់ក្រាស់ហើយបន្តមកទៀតគ្រូធ្វើអីទៀតគ្រូបាទបន្តមកទៀតគឺមានបូប៊ីននេះបូប៊ីនបាទបាទបូប៊ីនអញ្ចឹងគ្រូត្រូវធ្វើយ៉ាងម៉េចដើម្បីចេញបូប៊ីនបាទយើងត្រូវរុំបូប៊ីនបាទបូប៊ីនតើយើងត្រូវយកខ្សែនេះគ្រូខ្សែនេះខ្សែតូចបានខ្សែនេះក៏បានអូយកខ្សែតូចក៏បានខ្សែធំក៏បានខ្សែតូចបានខ្សែធំក៏បានអានោះវាខុសគ្នាយ៉ាងម៉េចដែរលោកគ្រូអាតូចដល់ធំងាយស្រួលរុំគ្រូណាអូងាយស្រួលរុំតែអារឿងបកកើសំឡេងហ្នឹងដោយសារចំនួនជុំវាទេបាទចំនួនជុំយើងហុំវាកាន់តែច្រើនជុំទៅសម្លេងវាកាន់តែលឺច្បាស់អូបាទបាទអញ្ចឹងខ្ញុំរកខ្សែចង់យកខ្សែមួយណាបាទអញ្ចឹងបាទបាទយកខ្សែធំបាទអញ្ចឹងលោកគ្រូបាទខ្ញុំកាន់ជួយកាន់ណាបញ្ចេញវាវិញហ្នឹងហើយយើងកាត់តែមួយកាត់កាត់មកប៉ុណ្ណឹងហើយរុំគឺយើងលៃយ៉ាងណាឲ្យវាសល់នៅខាងក្រោយបន្តិចមិនចឹងបាទហ្នឹងហើយសល់ចុងសងខាងសល់ចុងសងខាងបាទអញ្ចឹងយើងលៃប៉ុណ្ណឹងលោកគ្រូជួយកាន់ចេះលោកគ្រូកាន់ចេះយើងអាចរុំជាប់ដូចគ្នាបានទេលោកគ្រូបានបានបានណាគាត់ហប់ជុំហ្នឹងបានជុំហើយអត់បានរាប់ផងណាទៅរុំសិនណាអីណាមកយើងចង់ឲ្យច្បាស់យើងត្រូវកាក់នេះជុំមួយទៀតហ្នឹងបានតែនេះយើងធ្វើគ្រាន់តែជាឧបករណ៍មួយសម្រាប់បង្ហាញបង្ហាញទេណាអញ្ចឹងយើងមិនបាច់ចាំកិញ្ញាជុំបានទេធ្វើម៉េចឲ្យវាលឺនេះទៀតមកជុំនេះអូខេបាទអញ្ចឹងដោះខ្លាប់បានអូយកចុងខ្សែវាន់មួយអូអ
វាន់វាចូលមួយទៅមើលឲ្យវាលុះហើយចង់ថាណាវាន់ហើយទៅណាណាល្អមកជុំទៀតមកហ្នឹងហើយបានអញ្ចឹងគ្រូយកដាក់បានហើយបានជាវិញទៅណាបាទបាទអញ្ចឹងគ្រូមើលអានៅនៅលើវិញនេះស្អីគេក្រហមក្រហមហ្នឹងបាទនេះគឺជាអ៊ីសឡង់គ្រូបាទអ៊ីសឡង់អញ្ចឹងមកយកកៅអ៊ីសឡង់គេលឿនគ្រូបាទយើងបានឆ្លងចូលវិញបានទេតើយើងកោសចេញបាទអញ្ចឹងគ្រូកោសចេញណាកោសខាងមុខវិញបន្តិចបានណាអស់ហើយគេអស់ហើយអស់ហើយអញ្ចឹងលោកធ្វើម៉េចទៀតលោកមើលរបៀបរបស់គេធ្វើយ៉ាងម៉េចទៀតមកគឺយើងយកបិទជាមួយនឹងกระดาษបាទបិទជាមួយกระดาษយើងប្រើនេះណាប្រើស្កុតណាប្រើស្កុតគួរតែយើងបិទនេះដើម្បីធ្វើអីដើម្បីឲ្យវាមានលំនឹងអត់មានលំនឹងមួយទៀតឲ្យវាប៉ះជាមួយនឹងกระดาษហ្នឹងគ្រូណាអូបាទប៉ះជាមួយនឹងกระดาษប៉ះមួយกระดาษវាមិនញ័រกระดาษអូបាទបាទអូខេយើងបានយ៉ាងហើយធ្វើមិនទេគ្រូយើងភ្ជាប់ជាមួយនឹងដូចកណិចបាទជាប់ជាមួយនឹងដូចកណិចជាប់វាល្អទេគ្រូណាមូមូខាងទៀតតែមូអូខេទៅអាចយកស្កតធំមុខគេហ្នឹងណាតែវាឆ្លងគ្នាធ្វើបានរបៀបនេះហើយលោកណាបានដូចគេបាត់ហើយចឹងតោះមកលោកធ្វើមិនទៀតខ្ញុំដូចជាអត់ដឹងថាធ្វើយ៉ាងម៉េចទៀតនេះពីព្រោះអីឧបករណ៍នេះគឺមានតែប៉ុណ្្នឹងនេះមានអានេះទៀតលោកនេះបានមានអាយអាយផតបាទមកអាយផតហ្នឹងអាហ្នឹងដូចវិទ្យុហ្នឹងបាទដូចវិទ្យុដូចមីហ្នឹងប៉ុន្តែនេះវាមានអូបលឺទេលោកណាបាទបាទចឹងយើងយកវាភ្ជាប់នេះអានេះវាដើរតួជាអូបលឺបាទបាទណាឃើញទេភ្ជាប់ទៅដើម្បីឲ្យវាលឺសំឡេង
ណាអញ្ចឹងបើយើងគាត់តែភ្ជាប់អញ្ចឹងហើយយើងបើកឃើញទេបាទបើកឲ្យវាដំណើរការតើវាលឺអត់ទៅស្ដាប់មើលឮកាប់សិនណាបាទកាប់មើលកាប់មើលឮស្ដាប់មើលឮអត់កាប់មើលឮអត់អត់ឮផងអត់ឮផងដោយសារអីវាបង្កើតតែដែនមកបន្តិចតាមមន្ទីរវានោះបាទអត់មានអ្នកមកជំនួយវាផងបាទអញ្ចឹងយើងធ្វើមិនដើម្បីមានជំនួយអូយើងត្រូវប្រើមេដៃមួយទៀតបាទប្រើមេដៃមួយទៀតណាមេដៃអញ្ចឹងយើងអាចប្រើមេដៃទូចនេះក៏បានអាចប្រើមេដៃធំនេះក៏បានបើមេដៃរបស់យើងកាន់តែធំអាដៃមួយបន្តិចវាបង្កើតកាន់តែខ្លាំងយល់អញ្ចឹងវាជំនួយដល់សម្លេងយើងកាន់តែលឺអូវាមានលំញ័រខ្លាំងបាទមានលំញ័រខ្លាំងបាទអញ្ចឹងគួរអាចដាក់នេះតែម្ដងទៅដាក់គឺយើងដាក់នៅខាងក្រោមបុកបិញនេះតែម្ដងបាទយើងដាក់នៅខាងក្រោមបុកបិញហ្នឹងខាងក្រោមបុកបិញបាទបើនៅមុនបុកអូវឡូរបស់គេម្ដងគេសូកចូលតែម្ដងតែម្ដងណាមិនដែរដល់ចំហ្នឹងបាទចំហើយគេហូរស្ដាប់មើលឬសូតិចតិចហ្នឹងបាទឬសូតិចតិចឬសូតិចតិចបាទបាទបាទដោយសារកណ្ដាស់របស់យើងនេះវាមិនដូចជាកណ្ដាស់ខ្មៅអូវឡូរបស់គេណាបាទអូវឡូរគេគេស្ដើងហើយវាមានលំញ័រខ្លាំងអូកណ្ដាស់នេះកណ្ដាស់រាមរបស់យើងនេះអញ្ចឹងវាមានលំញ័រតិចអញ្ចឹងពេលយើងស្ដាប់ទៅឬសូតិចតិចអូបើសិនណាបាទកណ្ដាស់នោះវាមានលំញ័រខ្លាំងវាមានអភិបយុទ្ធវិធីអញ្ចឹងធ្វើយើងលឺខ្លាំងហ្នឹងហើយលឺខ្លាំងហើយមួយទៀតវាអាស្រ័យលើចំនួនជុំដែលយើងរុំទៀតអូបាទបើយើងរុំវាច្រើនជុំទៅច្រើនជុំទៅថាវាស៊ីសងហ្នឹងអាហ្នឹងប្រហែលជុំមិនចោបាទណាវាຕົកពុលពីកណ្ដាស់នេះបានអញ្ចឹងបើយើងកណីវាសុក្រិតហ្មងបាទចេញមកលឺសោះច្បាស់អូបាទបាទអញ្ចឹងគឺវាតកតងជាមួយចំនួនជុំហើយតកតងជាមួយនឹងកណ្ដាស់ឯដែរបាទអញ្ចឹងបាទអូប្រឡោរបស់យើងមានតួនាទីមិនដែរអូប្រឡោររបស់យើងគឺជាមានតួនាទីសម្រាប់បំពងសម្លេងបាទបំពងសម្លេងកាន់តែលឺខ្លាំងទៅខ្លាំងទៅបាទបាទដូចនេះសូរកើតឡើងបានដោយសារវត្ថុមួយញ័ររហូតដល់ប្រេកង់គ្រប់គ្រាន់មួយដែលតែជាយើងអាចស្ដាប់បានបាទហើយយើងធ្វើពិសារមួយទៀតនិយាយអំពីធម្មជាតិនៃរលកសូរបាទបាទណាចាំដឹងថាតើសូរហ្នឹងដែលដាលដែលធ្វើឲ្យយើងលើហ្នឹងមានធម្មជាតិយ៉ាងដូចណាបាទបាទណាចឹងដើម្បីនឹងបញ្ជាក់ពីធម្មជាតិនៃរលកសូរហ្នឹងខ្ញុំធ្វើពិសារមួយនៃក្នុងពិសារនេះគឺយើងមានកែវថ្លាណាបាទហើយខាងគូតវានេះចោះរុនវាបាទចោះរុនហើយនេះប៉ៃនេះបាទប៉ៃបាទគេឃើញអណ្ដាតរបស់វាដែរបាទយើងយកប៉ៃនេះយកដាក់ជាប់នឹងនេះធ្វើយ៉ាងម៉េចឲ្យជាប់នៅក្នុងបាទនឹងនេះបាទបាទហើយតមកយើងផ្លុំបាទអញ្ចឹងខ្ញុំផ្លុំហ៎បាទបាទខ្ញុំលើសូសម្លេងរបស់ប៉ៃហ្នឹងលើសូសម្លេងរបស់ប៉ៃបាទតាសូដែលគ្រូស្ដាប់ឮហ្នឹងគឺបណ្ដាលមកពីអ្វីខ្ញុំគិតថាបណ្ដាលមកពីលំញ័រនៃខ្យល់ដែលបង្កើតដោយសារតែប៉ៃយើងផ្លុំប៉ៃហ្នឹងណាវាបង្កើតបានជាលំញ័រនៃខ្យល់ហើយបង្កើតសូហើយវាដាលមកចូលដល់ជីកខ្ញុំតែម្ដងវាឆ្លងកាត់ខ្យល់មកចូលក្នុងជីកខ្ញុំតែម្ដងខ្យល់បាទអញ្ចឹងស្អីដែលនាំសូហ្នឹងទៅមិនមែនជាខ្យល់ឬក៏វាជាសូនឹងដាល់ទៅតែម្ដងជាខ្យល់លំញ័រនៃខ្យល់របស់ប៉ៃហ្នឹងបាទអញ្ចឹងមានន័យថាខ្យល់ហ្នឹងដាល់ទៅប៉ះជាតិលោកគ្រូបាទបាទបានលោកគ្រូលឺសូអញ្ចឹងបាទអញ្ចឹងឥឡូវបើសិនណាជាខ្ញុំមានមជ្ឈបាយមកខ្ញុំខាំងខ្យល់ហ្នឹងបាទខាំងខ្យល់នៅក្នុង
ាយនេះបាទມັນឲ្យចេញបានបាទតែលោកគ្រូគិតថាខ្ញុំផ្លុំដងទៀតទៅតើគ្រូស្ដាប់ឮដែរឬអត់ប្រហែលជាអត់ឮទេលោកគ្រូមិនបានចឹងព្រោះវាមានអវ័យខាំងហើយអញ្ចឹងខ្យល់នៅក្នុងហ្នឹងវាមិនអាចដាលមកចូលជាខ្ញុំបានទេបាទបាទនឹងគឺជាការកំណត់បានស្មារតីតាមការយល់ណាអញ្ចឹងឥឡូវខ្ញុំយកអីខាំងវាអញ្ចឹងក្នុងការខាំងនេះខ្ញុំយកបាទនេះសភារៈនេះគឺពពុះសម្បូរអូបាទយកពពុះសម្បូរនេះចាក់ពពុះសម្បូរបាទនេះចាក់ពពុះសម្បូរតិចទៅគឺការវាហើយខ្ញុំយកនេះចលក់បាទកាលណាចលក់តែវាឃើញអានេះវាមានភ្នាសណាបាទភ្នាសសម្បូរបាទភ្នាសសម្បូរបាទស្បាងនៅស្បាងជាប់នឹងនេះអញ្ចឹងអានេះវាជារបាំងការពារកុំឲ្យខ្យល់ចូលចេញបានបាទចាំឥឡូវខ្ញុំផ្លុំម្ដងទៀតបាទអូគេលោកឃើញតាមនេះខ្ញុំផ្លុំទៅខ្យល់ហ្នឹងអត់ចេញបានផងចេញពីពពុះសាប៊ូនឹងបានប៉ោងធំគឺខ្យល់នៃសូរបស់ប៉ៃនឹងក៏អត់ចេញមកបានផងអញ្ចឹងមូលហេតុអីទៅបានជាខ្ញុំលឺខ្ញុំនៅតែលឺតាមូលហេតុអីទៅលោកគ្រូបានជាខ្ញុំអាចលឺសូរដោយខ្យល់វាមិនបានចេញពីពពុះសាប៊ូនឹងមកផងអញ្ចឹងនិយាយឃើញថាកាលណាខ្ញុំផ្លុំទៅមិញគឺខ្យល់នៅក្នុងហ្នឹងគឺប៉ោងធ្វើឲ្យពពុះសាប៊ូនឹងប៉ោងបាទបាទមានថាខាំងខ្យល់ឲ្យនៅក្នុងដកនេះអាចថាចេញបានទេបាទប៉ុន្តែខ្ញុំបាទបាទប៉ុន្តែខ្ញុំតែស្ដាប់លើអញ្ចឹងមានន័យថាមិនមែនពេលដែលគូលឺសូរនឹងមិនមែនមានន័យថាខ្យល់ដែលខ្ញុំផ្លុំទៅហ្នឹងវាដាល់ទៅប៉ះនឹងតិចលោកគ្រូទេបាទខ្យល់ដែលជាសូរនៃប៉ៃហ្នឹងណាលោកគ្រូបាទសូរនៃប៉ៃហ្នឹងមិនមែនដាល់ទៅប៉ះនឹងតិចលោកគ្រូទេអូបាទប៉ុន្តែគឺជារលកសូររលកសូរដែលដាល់ទៅប៉ះនឹងតិចហ្នឹងបាទនេះមិនមែនគឺរលកសូរដាល់ទៅនៅក្នុងខ្យល់ខាងក្រៅបាទនៅក្នុងខ្យល់ខាងក្រៅនេះគឺដាល់ទៅប៉ះនឹងតិចលោកគ្រូវាដាល់ជារលកយ៉ាងដូចមិនដាច់ទៅលោកគ្រូគឺនៅក្នុងដំណើរនៃសូរនេះគឺវាដាល់វាទៅតាមប្រភេទរលកមួយគេហៅថារលកមិនដាយអូបាទរលកមិនដាយអញ្ចឹងរលកសូរនេះគឺជារលកមិនដាយដែលដាល់ទៅប៉ះនឹងតិចបាទបាទបាទអញ្ចឹងមិនមែនជាខ្យល់ដែលផ្លាស់ទីទេបាទគឺខ្យល់និយាយថាវាជាគ្រាន់តែជាមជ្ឈដ្ឋានបាទខ្យល់គ្រាន់តែជាមជ្ឈដ្ឋានចម្លងសូរដំណើរសូរប៉ុណ្ណឹងបាទបាទឃើញទេអញ្ចឹងវាអត់បានផ្លាស់ទីទេបាទបាទអញ្ចឹងលោកគ្រូបានយល់ពីចំណុចហ្នឹងហើយអញ្ចឹងខ្ញុំមានចំណុចមួយទៀតខ្ញុំសួរថាតើល្បឿនដំណើរនៃសូរហ្នឹងដូចគ្នាឬទេបាទយើងឲ្យវាដាល់ឆ្លងកាត់វត្ថុរឹងបាទនឹងដាល់នឹងកាត់ខ្យល់អូបាទខ្ញុំគិតថានៅក្នុងខ្យល់ចាំគេលឿននេះយើងទៅយើងអាចស្ដាប់លឿនបានលឿនជាងឬក៏វាយឺតជាងនៅក្នុងខ្យល់ល្បឿនសូរហ្នឹងឯងលោកល្បឿនសូរហ្នឹងល្បឿនសូរខ្ញុំគិតថានៅក្នុងខ្យល់យើងស្ដាប់បានលឿនជាងមែនថាមានល្បឿនលឿនជាងបាទមិនដាច់មិនបានចឹងព្រោះខ្ញុំម៉ូលេគុលវាអត់មានកកិតអីផងអត់មានកកិតបាទបើនៅក្នុងអង្គធាតុហ្នឹងវាអាចកកិតអីគ្នាអញ្ចឹងបាទបាទម្យ៉ាងដែរហ្នឹងចំណាយហ្នឹងអញ្ចឹងឥឡូវខ្ញុំមើលខ្ញុំ13វិជ្ជានៅអំណាមណារបស់លោកគ្រូហ្នឹងបាទខ្ញុំមានឧបករណ៍ផ្សេងទៀតនេះគឺជាក្របដូមីណូបាទនេះគឺតាំងឲ្យម៉ូលេគុលនៃអង្គធាតុអូស្មានខ្ញុំមើលចន្លោះរបស់វា
ណាចន្លោះនេះយើងដាក់ឃ្លាតពីគ្នានេះមកតាមទម្រង់ molecule ឃ្លាតពីគ្នាយ៉ាងខាងនេះយើងដាក់ molecule មួយមួយគឺនៅគៀកគ្នាគឺតាំងឲ្យ molecule នៃអង្គភិរិងណាចឹងចន្លោះរបស់វាគឺខាងនោះចិត្តជាងហ្នឹងគឺឆ្ងាយជាងអញ្ចឹងយើងខ្ញុំដាក់រៀបវាជា2អញ្ចឹងចំនួនរបស់វាគឺអត់មើលស្មើគ្នា2 4 6 8 10 12 14 16 17ណានោះ2 4 6 8 10 12 14 16 17ដូចគ្នាបាទ17ដូចគ្នាអញ្ចឹងចំនួនវាស្មើគ្នាតែនេះខ្ញុំរៀបយើងមើលចន្លោះរបស់វានេះចិត្តជាងចិត្តជាងពីចំណុចមួយមកចំណុចមួយចិត្តជាងពីដុំណូមួយមកដុំណូមួយចិត្តជាងចិត្តជាងនេះនេះឆ្ងាយឆ្ងាយជាងបាទពីដុំណូមួយទៅទម្រង់របស់ molecule បាទនេះថាចម្ងាយរវាង molecule ដែលនៅចិត្តគ្នាអញ្ចឹងអានេះតាំងឲ្យ molecule អីខ្ញុំអានេះចំណុចជួរខាងមុខនេះដុំណូខាងមុខនេះគឺតាំងឲ្យ molecule អង្គធាតុរឹងបាទត្រូវអញ្ចឹងអានេះវានៅឆ្ងាយពីគ្នាបាទឆ្ងាយពីគ្នាឆ្ងាយពីគ្នាយើងជា molecule អូស្មានអូស្មានបាទខ្យល់នេះជាខ្យល់អញ្ចឹងឥឡូវលោកចាំចាំពិនិត្យមើលថានៅពេលដែលខ្ញុំឲ្យអានេះដួលទៅខាងមុខនេះដួលហើយថាវាបញ្ជូនចលនាបញ្ជូនលំញាប់របស់វាទៅដល់ខាងចុងនោះហើយនៅខាងនេះចាំពិនិត្យនៅដូចជាលម្អនេះតើមួយណាលឿនជាងមួយណាឆាប់ដួលនេះជាងណាបាទអញ្ចឹងកាលណារយៈពេលនៃការដួលនេះយូរមានន័យថាលម្អនវាយឺតយឺតយឺតបាទអញ្ចឹងណាចាឥឡូវខ្ញុំធ្វើឲ្យវាដួលនេះយកខាងខ្យល់មុនណាបាទបាទរយៈពេលប៉ុណ្ណឹងយើងអាចនេះបានយើងអត់មានអីវាស់ណាបាទខ្ញុំអាចស្មានកំណត់បានពីពេលហ្នឹងបាទអញ្ចឹងមើលនេះបាទមួយទៀតនេះប្រើរយៈពេលខ្លីជាងតារយៈពេលខ្លីជាងអញ្ចឹងជាការសន្និដ្ឋានសូដែលលបឿនរបស់សូដែលដាល់ចង់កាត់នៅក្នុងអង្គភិរិងសន្និដ្ឋានណាមកលបឿនរបស់វាមានតម្លៃធំជាងបាទអញ្ចឹងលបឿនដំណើររបស់សូដែលឆ្លងកាត់វត្ថុរិងគឺធំជាងលបឿនដំណើរនៃសូដែលឆ្លងកាត់ខ្យល់ចោលបាទអញ្ចឹងខ្យល់ជាឧស្ម័នណាបាទបាទឧស្ម័នអញ្ចឹងទីលបឿននេះនៅមានសម្ភារៈរបស់យើងមួយទៀតដែលយើងអត់បានធ្វើនេះនេះទុកដូចជាមូលគឺនេះដែរគាត់ថាចំនួនជាដូមីណូមកគ្រប់បាទអូមកគ្រប់ទីបាទប៉ុណ្ណឹងចឹងយើងអាចធ្វើពិសោធន៍ដូចមិញហ្នឹងបាទយើងអាចធ្វើបានថាតើសូដែលបញ្ជូននៅក្នុងអង្គធិរឹងហើយនិងអង្គធិឧស្ម័នហ្នឹងតើវាលឿនឬយឺតយ៉ាងដូចបាទបាទចឹងយើងអាចធ្វើបានចឹងយើងមុនដំបូងយើងធ្វើអាចិត្តងារសិនទៅបាទចឹងតំណាងឲ្យអង្គធិរឹងណាសូដែលនៅអង្គធិរឹងបាទបាទចឹងយើងឲ្យចំណាយរបស់វាគៀកគ្នាណាតាងាយគេចឹងហ្នឹងហើយគូកំណត់ចំណុចប៉ះមួយណាឲ្យមានតម្លៃបាទគេយឺមើលក្របដែរខាងចុងនេះវាផ្លាទីបាទណាបាទលឿនបាទឥឡូវយើងដាក់ឆ្ងាយពីគ្នាតិចបាទតំណាងឲ្យម៉ូលគុលរបស់អូស្មាន់ណាបាទការទង្គិចរបស់ម៉ូលគុលអូស្មាន់Thank you.
េះពេលមកមកដល់មកដល់ញោមមកប៉ះដល់មូលគឺនៅក្រោយបាទចង្ការប្រើពេលយូរប្រើពេលយូរប្រើពេលយូរបាទអញ្ចឹងខ្ញុំអាចសន្និដ្ឋានបានតកតងនឹងលទ្ធផលពិសោធន៍គឺលបឿនសូដាលនៅក្នុងឧស្ម័នគឺយឺតជាងលបឿនសូដាលនៅក្នុងអង្គធារឹងបាទបាទបាទឥឡូវយើងចាប់តាមពិសោធន៍មួយទៀតតែមុននឹងយើងចាប់តាមពិសោធន៍ខ្ញុំចង់សួរលោកគ្រូថាលោកគ្រូដែលកលាស់កទេលហ៎កទេលយើងដេកកទេលយើងគេងកទេលយើងអីលោកគ្រូដែលកលាស់ដែររលាស់ដែរហើយនៅពេលដែលលោកគ្រូរលាស់លោកគ្រូឃើញវាយ៉ាងម៉េចដែរខ្ញុំឃើញវាចង់ណាពវិញកាញ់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 រៀងជាអីដែរលោករៀងដូចជារលករៀងដូចជារលកបាទអញ្ចឹងដូចជាដូចនេះហៅរលករលកហ៎បាទមកតាមខ្ញុំគិតប្រឡប់ហើយវាកាញ់កាញ់កាញ់វាដាលទៅមុខអោទៅអញ្ចឹងបាទថ្ងៃនេះគឺយើងពិសោធន៍មួយទៀតដែលតាក់ទងជាមួយនឹងប្រភេទនៃរលកហ្នឹងអូរលកមានប្រភេទទេលោកបាទអូរលកក៏មានប្រភេទរបស់វាមានមួយប្រភេទទេទីនេះលោកគ្រូនឹងឃើញថារលកមានមួយប្រភេទដែរអូបាទបាទដំបូងគឺយើងមានសម្ភារៈនេះគឺយើងមានដបមួយយើងចោះគូតវាចោះគូតវាលោកដបនេះតាមពិតយើងចោះគូតវារួចទៅហើយអូចោះគូតចោះគូតហើយកាត់គូតវាយើងកាត់គូតវាគឺកាត់គូតវាហើយកាត់គូតនឹងដើម្បីធ្វើកាត់គូតនឹងគឺដើម្បីយើងយកប៉ោងប៉ោងយីមកគឺពាក់វានៅខាងគូតនេះឯងពាក់តែម្ដងបាទគឺយើងស្រោបវាបាត់នេះគឺសម្រាប់ស្រោបវាបាត់នេះស្រោបបាទយើងស្រោបទុកធ្វើយើងស្រោបគឺដើម្បីយើងបង្ហាញពីប្រភេទនៃរលកអូហើយប្រភេទនៃរលកបាទយើងបានប៉ុណ្្នេះហើយខ្ញុំចង់ឲ្យលោកគ្រូសាកល្បងតែម្ដងគឺលោកគ្រូគូចគូមកបាទពលុតទៀននេះបាទពលុតទៀនហ្នឹងបាទពលុតទៀនគឺមានពីរប្រភេទបាទគឺមានពីរប្រភេទនេះយើងដំបូងគឺលោកគ្រូដុតទៀនសិនមកបន្តមកទៀតលោកគ្រូយកដៃលោកគ្រូគឺសកត់ទេបាទកត់ហ៎បាទសកត់ហ្នឹងឲ្យលោកគ្រូយកមាត់ដបនេះដាក់នៅក្បែរទៀននេះបាទហ្នឹងដាក់នៅក្បែរទៀននេះដាក់ឲ្យគៀកមែនតើអត់គាត់ដកដៃវិញមកលោកគ្រូសង្កេតមើលតាមមានអ្វីកើតឡើងបាទលោកគ្រូឃើញណាខ្ញុំឃើញទៀនដូចស្រូបមកចូលបាទស្រូបចូលមកទៀនស្រូបពុបស្រូបមកបាទយើងឃើញថាទៀនគឺស្រូបមកមិនអញ្ចឹងឯងបាទហ្នឹងហើយទៀនស្រូបបាទហើយលោកគ្រូសូមពិសោធន៍មួយទៀតចាំខ្ញុំបញ្ជាក់លោកគ្រូចាំខ្ញុំបញ្ជាក់ប្រាប់លោកគ្រូណាសោកមួយទៀតលោកគ្រូដាក់មាត់ដបឲ្យអញ្ចឹងហើយលោកគ្រូទាញវាឆ្ងាយបន្តិចពីមាត់ទៀនមកហើយលោកគ្រូទាញនេះយកចង្អុលដៃរបស់លោកគ្រូទាញចេញមកឲ្យលោកគ្រូលែងវាទៅវិញលែងតែម្ដងបាទលែងបាទគ្រូដាក់ឲ្យចំមកឲ្យលោកគ្រូទាញវាឆ្ងាយមកបាទថយវាឆ្ងាយបាទឲ្យឆ្ងាយទៅនឹងទៀតបាទលោកគ្រូសាកមើលបាទលោកគ្រូឃើញទាញនេះយ៉ាងម៉េចដែរទាញតែមានចលនាញោមបាទញោមបាទលោកគ្រូសាកមើលទៀតបាទអូលោកគ្រូឃើញលោកបាទលោកគ្រូសាកម្ដងទៀតអូមកសាណាអឺនេះគឺជាប្រភេទនៃរលករបស់យើងដែរបាទបាទលោកគ្រូសាកភាសាទៀតបាទអញ្ចឹងក្រោយពីលោកគ្រូពិសោធន៍ពីនឹងលោកគ្រូដឹងថាទៀនរបស់យើងនៅពេលដែលយើងចាប់ទៀនមកឃើញវាស៊ូមចូលមកមាត់ដងហើយនឹងពេលដែលយើងចាប់អានេះទៀនមកហើយយើងលែងទៅវិញយើងឃើញថាវារលត់គឺដោយសារតែខ្យល់គឺដោយសារតែខ្យល់អញ្ចឹងហ៎បាទអញ្ចឹងលោកគ្រូគិតថានៅពេលដែលយើង
ចាំទាញវាហើយយើងលែងវាទៅវិញឃើញតែខ្យល់របស់យើងនឹងវាចាំមិនដឹងលោកគ្រូបាញ់ចេញទៅចេះវាបាញ់ចេញទៅគឺប៉ះជាមួយនឹងទៀនគឺធ្វើទៀនរលត់តែម្ដងបាទអញ្ចឹងអានេះគឺជារលកមួយដែលខិតក្នុងប្រភេទនៃរលករបស់យើងដែរគឺរលកទៅតឹងនៅពេលដែលលោកគ្រូចាប់ទាញគូដបចាប់ទាញប៉ោងប៉ោងនេះបលែងវាទៅវិញយើងឃើញថាគឺម៉ូលេគុលខ្យល់នៅក្នុងនេះនៅពេលយើងចាប់ទាញវាមកយើងធ្វើលែងវាទៅវិញគឺតង្កិចរវាងម៉ូលេគុលខ្យល់បាទតើគេរវាងម៉ូលេគុលខ្យល់បន្តគ្នាគឺបញ្ជូនមកប៉ះជាមួយទៀនទៀនគឺធ្វើឲ្យទៀនរលត់តែម្ដងហើយអាមួយទៀតនៅពេលដែលលោកគ្រូដាក់ដៃបែបនេះហើយនៅពេលលោកគ្រូដកមកវិញគឺវាស្រោបម៉ូលេគុលខ្យល់គឺវាស្រោបតាមគ្នាមកអញ្ចឹងស្រោបតគ្នាគឺធ្វើឲ្យទៀនរបស់យើងបឺតមកចូលក្នុងមាត់ដបដែរបាទដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់អំពីរលត់បណ្ដោយយើងមានឧបករណ៍មួយទៀតដើម្បីបង្ហាញថាតារលកបណ្ដោយវាយ៉ាងម៉េចវាដាល់យ៉ាងម៉េចបាទវាដាល់យ៉ាងម៉េចបាទអញ្ចឹងនេះគឺជារសើមួយរសើនេះគឺយើងអាចបញ្ជាក់ពីរលកបណ្ដោយក៏បានលោកទៅក៏បានរលកទៅទាំងក៏បានដែរអីលោកគ្រូដូចជាដឹងមុនខ្ញុំទៀតបាទប្រាប់ខ្ញុំមុនហើយអូអញ្ចឹងបាទហើយគឺយើងចង់បញ្ជាក់ពីរលកបណ្ដោយបាទអញ្ចឹងលោកគ្រូទាញមួយចំហៀងដាក់មកគេនេះមកដាក់នៅលើតុតែម្ដងបាទនេះហើយយើងដាក់បែបនេះនៅពេលនោះគឺយើងយកដៃរបស់យើងច្បិចត្រង់នេះអូបាទច្បិចប៉ុណ្្នេះចាំមើលលោកគ្រូសង្កេតទៅមើលចលនារបស់រលកអូឃើញណាវាទៅបាទវាទៅមកទៅមកបាទចាប្រភេទហ្នឹងគេហៅរលកអីបាទអាពេលទៅមកឲ្យមិនលោកគ្រូនេះចាំមើលខ្ញុំលេងខ្ញុំចាប់ស្ពីររបស់រសើនេះឲ្យជាប់គ្នាហើយខ្ញុំលេងវាវិញឃើញលោកគ្រូឃើញណាគឺវាបញ្ជូនពីទៅហើយវាបញ្ជូនមកវិញបានគ្រូបាទអាការដែលវាបញ្ជូនទៅហើយវាបញ្ជូនមកវិញហ្នឹងក៏គេអាចបញ្ជាក់ប្រាប់ថានឹងគឺជារលកបណ្ដោយដែរអាហ្នឹងជារលកបណ្ដោយដែរបាទបាទកាលណាទិសនៃដំណើររបស់រលកស្របគ្នាជាមួយនឹងទិសដំណើររបស់ម៉ូលេគុលបាទគឺវាស្របគ្នាហ្នឹងគឺគេអាចបញ្ជាក់ថានឹងគឺជារលកបណ្ដោយរលកបណ្ដោយបាទបាទហើយយើងមានប្រភេទរលកមួយទៀតក៏ប៉ុន្តែមុននឹងខ្ញុំប្រាប់ថាលោកគ្រូថានេះយ៉ាងម៉េចខ្ញុំចង់ឲ្យលោកគ្រូពិសោធន៍ជាមួយខ្ញុំសិនពិសោធន៍បាទពិសោធន៍បាទលោកគ្រូប្រាប់ខ្ញុំកាលពីដើមថាលោកគ្រូធ្លាប់មូកាទេលធ្លាប់រលាស់កាទេលបាទរលាស់កាទេលអញ្ចឹងលោកគ្រូរលាស់កាទេលរលាស់យ៉ាងម៉េចដែរអញ្ចឹងបាទពីក្រោមឡើងមកលើបាទបាទឥឡូវលោកគ្រូរលាស់នេះជាមួយខ្ញុំបាទជាមួយលោកគ្រូបាទរលាស់ជាមួយខ្ញុំតែម្ដងអញ្ចឹងគឺលោកគ្រូក៏រលាស់ខ្ញុំក៏រលាស់ដែរប៉ុន្តែរលាស់តិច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 បាទយើងចាប់ដើមបាទលោកគ្រូឃើញយ៉ាងម៉េចដែរគឺមានឡើងលើចុះក្រោមឡើងលើបាទឡើងលើចុះក្រោមឡើងលើចុះក្រោមបាទអញ្ចឹងលោកគ្រូកាន់តែស្ងៀមខ្ញុំនៅរលាស់ម្នាក់ឯងបាទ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 អញ្ចឹងលោកគ្រូឃើញមើលឃើញវាឡើងលើចុះក្រោមបាទអញ្ចឹងលោកគ្រូសង្កេតដៃរបស់ខ្ញុំមុននឹងយើងឲ្យរសនេះមានលំយោលអញ្ចឹងលោកគ្រូឃើញដៃរបស់ខ្ញុំយ៉ាងម៉េចគឺឡើងលើចុះក្រោមហ្នឹងហើយឡើងលើឡើងលើចុះក្រោមឡើងលើចុះក្រោមតែប្រសររបស់យើងនេះគឺវាធ្វើចលនាលំយោលបាទធ្វើបាទអញ្ចឹងអានេះក៏ដូចជាចលនានេះក៏ដូចជាចលនារបស់កន្ទេលរបស់លោកគ្រូដែរគឺលោកគ្រូរលាស់វាឡើងលើចុះក្រោមអានេះក៏យើងរលាស់ឡើងលើចុះក្រោមដែរអញ្ចឹងការដែលខ្ញុំរលាស់ឡើងលើចុះក្រោមនេះយើងបង្កើតបានជាលំយោលនេះគឺហៅប្រភេទរលកមួយនេះគេហៅថាជារលកតតឹងរលកតតឹងជួយលោកគ្រូរលកតតឹងនឹងលំដាយខុសគ្នាមែនទេបាទរលកតតឹងនឹងរលកបណ្ដោយខុសគ្នាត្រង់ថារលកបណ្ដោយគឺទិសដំណាលនៃរលកស្របគ្នាជាមួយនឹងទិសដំណាលនៃរំជួលរបស់ភីឡិតអូរីអាស្របគ្នាម្ដងបាទស្របគ្នារីអារលកតតឹងវិញគឺទិសដំណាលនៃរលកកែងគ្នាជាមួយនឹងទិសរំជួលនៃភីឡិតក
កែងជាមួយនឹងទឹករំជួយកែងជាមួយនឹងទឹករំជួយនៃភេទអិតមានថានៅពេលដែលលោកគ្រូរលាស់រមួតជាមួយខ្ញុំដំណើរនៃរលកគឺវាដាល់តែអញ្ចឹងគឺវាដាល់ទៅរលោកគ្រូក៏ប៉ុន្តែភេទអិតដែលរំជួយគឺវារំជួយឡើងលើចុះក្រោមវាបានធ្វើចលនាទេគឺឡើងលើចុះក្រោមដូចយើងធ្វើអញ្ចឹងបាទបាទអញ្ចឹងប្រភេទរលកគឺវាមានពីរគឺរលកទៅតឹងនិងរលកបន់បណ្ដោយលោកធ្លាប់ឮសូរភ្លេងនេះឮសូរសំឡេងភ្លេងសំឡេងច្រៀងអីតើចូលនឹងបណ្ដាលមកពីអីបាទខ្ញុំធ្លាប់ឮសូរហើយសូរហ្នឹងគឺកាលឡើងដោយសារតែឧបករណ៍អ្វីមួយញ័ររហូតដល់មានហ្វ្រេកង់មួយគ្រប់គ្រាន់ទើបយើងអាចឮសូរបានតែដល់ហ្វ្រេកង់មួយដែលតិចយើងអាចស្ដាប់ឮណាបាទបានហើយនៅក្នុងផ្ទះគឺដែលបើកមួយងាយអីបាទបើកមួយងាយដល់មានធុងបាយបាក់ឮសូរខ្លាំងបាទបាទតើលោកគ្រូសង្កេតឃើញអីបើយើងមានកៅទឹកមួយដាក់នៅលើតុអីណាមួយតើយើងគេឃើញអីឃើញកៅទឹកណាមួយដែរបាទប្រសិនណាបើយើងបើកមញ៉េខ្លាំងទៅហើយយើងដាក់កៅទឹកនៅក្បាលនោះយើងសង្កេតឃើញថាកៅទឹកនោះវាញ័រញ័របាទវាមានលំញ័រហើយដឹងថាហេតុអីបានយើងបើកអីនេះសោះទុំបាញ់សោះហើយវាតើញ័រកៅទឹកនៅលើតុនោះដែរខ្ញុំមិនដឹងថាមូលហេតុអីដែរប្រហែលជាបងទៅធុងបាសមកទៅណាធុងបាសនេះវាជាអ្នកធ្វើឲ្យញ័រណាបាទបាទចា៎តែខ្ញុំមិនដឹងញ័រយ៉ាងធ្វើយ៉ាងម៉េចណាបាទបាទអញ្ចឹងដើម្បីនឹងបង្ហាញពីហេតុអីបានជាកាយទឹកដែលយើងដាក់នៅឆ្ងាយពីធុងបាសហើយវាញ័រដែរហ្នឹងវាធ្វើពិសោធន៍មួយបាទពិសោធន៍មួយតើទៅមុនណាពិសោធន៍ដែលបង្ហាញអញ្ចឹងថាហេតុអីបានកាយទឹកនឹងញ័របាទបាទណាអញ្ចឹងនៅក្នុងពិសោធន៍របស់យើងយើងមានប៉ោលនេះហៅប៉ោលបាទតោងទៅជួរទៅនឹងកូនទំនួននេះគេហៅថាប៉ោទំនួនណាបាទបាទប៉ោទំនួនហើយប៉ោនេះបើសិនយើងធ្វើឲ្យវាយល់ចេះទៅគឺថាគេវាញ័រដែរនេះបាទវាញ័របានញ័រវាញ័រដែរអញ្ចឹងយើងចង់ដឹងថាលំញ័ររបស់វានេះវាអាចបញ្ជូនទៅណាខ្លះបាទបាទឃើញទេអញ្ចឹងឥឡូវយើងខ្ញុំគាត់ថាប្រាប់ឈ្មោះវាថាប៉ោមួយនេះខ្ញុំដាក់ថាអសអឺនេះបាទបាទប៉ោលអឺនេះប៉ោលអឺបាទប៉ោលអឺនេះឲ្យឈ្មោះវាថាជាមេភ្ញូចមេភ្ញូចបាទហើយប៉ោលមួយនេះទៀតខ្ញុំដាក់ឲ្យអសអែនេះនេះជាអសអែបាទអសអែខ្ញុំដាក់វាឲ្យឈ្មោះវាថាជារេសូណាទ័រអញ្ចឹងវាជាអ្នកទទួលមិនដែរជាអ្នកទទួលបាទវាជាអ្នកទទួលមញូចអញ្ចឹងខ្ញុំដំបូងខ្ញុំឲ្យប៉ោលមេភ្ញូចនេះយល់គឺអវិញ្ញោបាទបាទណាហើយគ្រូចាំសង្កេតមើលថាតើនឹងមានអ្វីកើតឡើងបាទបាទណាចាឥឡូវខ្ញុំឲ្យវាយល់ណាយល់ឲ្យមានអំពីទិដ្ឋវាប៉ុណ្ណឹងគេឃើញយ៉ាងម៉េចដែរខ្ញុំសង្កេតឃើញថាក្រោយពេលដែលប៉ោលអឺនេះចាប់ដើមយល់បានរយៈពេលណាមួយឃើញអាប៉ោលអែនេះគឺចាប់ដើមយល់តាមដែរយល់តាមដែរតែការយល់របស់ប៉ោលអែនេះយ៉ាងម៉េចដែរយល់ខ្លាំងអញ្ចឹងតែម្ដងឬក៏យល់ម្ដងតែម្ដងបន្តិចម្ដងបន្តិចម្ដងហើយក្រោយមកគឺវាកាន់តែខ្លាំងទៅខ្លាំងទៅយល់ទៅខ្លាំងទៅខ្លាំងទៅណាអញ្ចឹងនៅក្នុងនេះការដែលយល់ទៅកាន់តែខ្លាំងទៅខ្លាំងទៅបាទគឺបណ្ដាលមកពីលំយល់របស់ប៉ោលអឺនេះបាទនេះលំយល់របស់ប៉ោលអឺនេះបានបញ្ជូនចលនាញ័ររបស់វាហ្នឹងតាមរយៈខ្សែនេះនេះតាមរយៈខ្សែនេះទៅឲ្យប៉ោលអែអូបាទអញ្ចឹងគឺនៅពេលណាដែលប៉ោលទាំងពីរនេះគេថាមានប្រេកង់របស់វាដូចគ្នាអញ្ចឹងធម្មតាគឺប៉ោលអែនេះក៏មានប្រេកង់ធម្មជាតិរបស់វាមួយអាប៉ោលនេះក៏មានប្រេកង់របស់វាមួយកាលណាយើងឲ្យប៉ោលអឺនេះ
យល់ឲ្យមានប្រេកង់មួយឲ្យវាឆ្លើយគ្នាជាមួយនឹងប្រេកង់ធម្មជាតិរបស់អែនេះទៅនិយាយឃើញថាប្រេកង់ប៉ោលអែនេះនឹងធ្វើលំយល់បានខ្លាំងបាទណាអញ្ចឹងការដែលធ្វើឲ្យប៉ោលអែនេះយល់បានហ្នឹងគឺដោយសារការបញ្ជូនលំញ័រនៃប៉ោលអឺនេះឆ្លងកាត់តាមរយៈខ្សែនេះបាទណាហើយខ្សែនេះវាអាចរមូលគឺលាចុះលាឡើងបានតែអាចធ្វើឲ្យញ័រដល់ខ្សែនេះហើយធ្វើឲ្យប៉ោលអែនេះយល់បានបាទហើយបាតុភូតដែលកើតមានឡើងហ្នឹងគេឲ្យឈ្មោះថាបាតុភូតរេសូណង់អូអញ្ចឹងបាតុភូតថាប៉ោលអឺជាអ្នកបង្កើតមានប៉ោលអែមានចលនាគឺបាតុភូតហ្នឹងគឺហៅថាបាតុភូតរេសូណង់ណាមានបាតុភូតរេសូណង់បាទបាទណាចឹងយល់ហ្នឹងចឹងតាមវាមានតាភូរេសណងលុះណាតែលំយោរបស់ប៉ាអឺនេះមានប្រេកង់មួយស្មើជាមួយនឹងប្រេកង់ធម្មជាតិរបស់ប៉ាអែនេះទៅករណីហ្នឹងទៅបានអាចនេះបានចឹងគឺមុនដំបូងវាយល់ប៉ាអែនេះយល់តិចម្ដងតិចម្ដងគឺអំពីទៀតវាតូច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 ឯណាតែយល់ទៅបានច្រើនឡើងច្រើនឡើងដោយសារអានេះបានបញ្ជូនបានជូនធម្មពលទៅឲ្យប៉ោលនឹងគ្រប់គ្រាន់ទៅគឺបានវាយល់បានខ្លាំងបាទបាទមានបាតុរេសណងនៅកើតមានឡើងបាទឥឡូវបាសនាជាខ្ញុំនិយាយថានេះម៉ាស់ប៉ោលទាំងពីរនេះយ៉ាងម៉េចប៉ុនគ្នាប៉ុនគ្នាណាឥឡូវបើខ្ញុំបន្ថែមម៉ាស់នៅលើប៉ោលអឺថែមម៉ាស់នៅលើប៉ោលអឺអញ្ចឹងទៅប៉ោលអឺនេះមិនដែរប៉ោលអឺគឺកាន់តែធ្ងន់ម៉ាស់ធ្ងន់ណាស់ធ្ងន់ច្រើនតែធំមកធ្ងន់ធ្ងន់ជាងតិចអីច្រើនបាទច្រើនបើយើងប្រៀបធៀបទៅគឺធំជាងធំជាងច្រើនណាទៀតបាទអញ្ចឹងគឺធំជាងជាង2ដង3ដងណាបាទបាទអញ្ចឹងនៅក្នុងករណីនេះខ្ញុំធ្វើដូចមុនអញ្ចឹងបាទធ្វើដូចមុនយល់ប៉ាល់អឺនេះទៅតែគឺគិតថាបាតុភូតនឹងកើតឡើងដូចករណីទី1ដែរឬយ៉ាងម៉េចបាទបើតាមយើងសង្កេតពីលំយល់លើកទី1ហើយបងមើលមកទី2ខ្ញុំគិតថាប្រហែលជាវាយល់ដូចគ្នាទៀតពីព្រោះយើងឲ្យវាអឺនេះមានលំយល់ប្រកបជាញ័រតាមខ្សែនេះធ្វើឲ្យខាងនេះគឺយល់ដូចគ្នាដែរហ្នឹងហើយបាទព្រោះថាយើងអលំយល់នេះអាចបញ្ជូនតាមរយៈខ្សែនេះឲ្យធ្វើឲ្យប៉ោហ្នឹងតើយល់តែនេះបានអាចកើតមាននៅបាតុភូរេសណងនឹងបានណាបាទខ្ញុំនឹងថាប្រហែលជាអាចបានណាអញ្ចឹងឥឡូវយើងចាក់របងគឺបាទខ្ញុំចង់ណាជាគឺគេឃើញកាលណានិយោទៅវាបានបញ្ជូនធម្មពលទៅឲ្យប៉ោនេះមុនដំបូងណាទៅឲ្យប៉ោនេះហើយប៉ោនេះនឹងយល់ដែរប៉ុន្តែការយល់របស់ប៉ោអែយ៉ាងម៉េចដែរបាទក្រោយពេលដែលខ្ញុំសង្កេតមើលឃើញថាការយល់របស់ប៉ោអែគឺมันបានខ្លាំងដូចជាលើកមុនទេនៅពេលដែលចាប់ផ្ដើមយល់មួយសន្ទុះមកហើយតែប៉ោអែនៅតែយល់តិចតិចដដែលយល់តិចហើយគូឃើញដូចជាពេលខ្លះដូចជាឈប់ផងណាបាទនេះឈប់ផងណាបាទឈប់បាទពេលខ្លះគេឈប់ហើយពេលខ្លះក៏វាដំណើរការទៅទៀតអញ្ចឹងការនិយាយថាបើម៉ាស់របស់ប៉ោលអឺនេះធំនិយាយថាបញ្ជូនទៅតែឲ្យប៉ោលអែនេះយល់ដែរបាទប៉ុន្តែមិនមែនយល់ដែលមានប្រេកង់ថេណាបាទបាទយល់ដែលមានប្រេកង់ថេគឺយល់ឈប់យល់ឈប់បាទឈប់បាទពេលគេឈប់តែម្ដងយល់ឈប់ឲ្យបានយូរតទៅទៀតបាទបាទអញ្ចឹងអាការយល់ឈប់យល់ឈប់នេះមិនមែនជាចលនាលំយល់នេះមិនមែនជាចលនាលំយល់របស់ប៉ោលទេបាទបាទឃើញទេគឺហេតុអីបានជាយល់ឈប់យល់ឈប់អញ្ចឹងអាច
គាត់តាមលោកខ្ញុំគាត់ប្រហែលជាមកពីម៉ាស់របស់វាខុសគ្នាឬហើយវាបញ្ជូនធម្មពលមកយ៉ាងម៉េចទេលោកគ្រូបានជាមិនអាចឲ្យអានេះយល់រហូតអញ្ចឹងយល់ឈប់យល់ឈប់អញ្ចឹងបាទអញ្ចឹងខ្ញុំពន្យល់ណាកាលណាយើងចាប់ផ្ដើមយល់នេះអញ្ចឹងប៉ោនេះបានផ្ដល់ធម្មពលតាមរយៈខ្សែនេះទៅឲ្យប៉ោអែបាទធ្វើឲ្យយល់បានបាទវាធ្វើឲ្យយល់បានដល់វាយល់បានបន្តិចទៅវាដល់វាយល់បានមួយខូបឬក៏មួយខូបជាងទៅអានេះបញ្ជូនថាបញ្ជូនតាធម្មពលទៅវិញទៀតអញ្ចឹងថាធម្មពលដែលវាបញ្ជូនទៅសារក្រោយដូចជាទុកចលនាលំយោរបស់ប៉ោអែនេះមិនឲ្យយល់បានបាទបាទអញ្ចឹងគេហាក់ធ្វើឲ្យប៉ោអែនេះយល់ឈប់កាលណាយើងប្រើម៉ាស់របស់វានេះខុសគ្នាខុសគ្នាខុសគ្នាច្រើនណាបាទខុសគ្នាច្រើនអញ្ចឹងករណីហ្នឹងតើកមិនអាចសន្ថានអាចកើតមានបាតុភូតរេសណងនឹងកើតឡើងបាទក្នុងករណីនេះគឺមិនអាចកើតមានបាតុភូតរេសណងទេដោយសារតែប៉ោលអានេះគឺវាយល់ឈប់យល់ឈប់បាទវាអត់យល់ដល់មានខូបដូចគ្នាត្រឹមត្រូវណាបាទបាទទៀងទាត់របស់វាបាទអញ្ចឹងបើបងវិញអញ្ចឹងបាតុភូតរេសណងកើតឡើងលុះត្រាតែប៉ោលទាំងពីរហ្នឹងមានម៉ាស់ដូចគ្នាមិនអាចកើតមានបាតុភូតរេសណងបាទតើមានម៉ាស់ដូចគ្នាឬមានម៉ាស់ដូចគ្នាប្រវែងខ្សែហ្នឹងដូចគ្នាដែរស្មើគ្នាដែរដើម្បីឲ្យវាធ្វើយ៉ាងគឺលេតម្រូវយ៉ាងណាដើម្បីឲ្យប្រេកង់របស់ប៉ោលអឺហើយនិងប៉ោលអែនគឺមានប្រេកង់វាមានប្រេកង់របស់វាហែគ្នាឬក៏ស្មើគ្នានេះទើបបានអាចមាននឹង